ទនាអាម៉េចញោមអាត្មាសំណោះណាស់លោកដែលចេញពីរៀនតស៊ូព្រលឹមឡើងដូចអាត្មាអីសត្វតែធ្លាប់ហ៎2006មកដល់ពេញដបងមិនតាន់មានឈ្មោះអីមិនតាន់ស្គាល់គេអីចេញពីរៀនពីសាលាស្វាយពពែមកញោមឲ្យដើរដីរាប់គីឡូដបងនៅវត្តបតុមហ៎ដល់នៅវត្តបតុមបានមួយឆ្នាំមេកុដនឹងមិនដឹងអាម៉េចបានតែគេវាយកុដចោលទៅអអាឡ័យទៅទេសនាគេគេតេទូរស័ព្ទទៅភក្តីឥឡូវកុដយើងគេវាយចោលហើយមិនបានវាយចោលថាមេអត់ឡើងថ្វាយអង្គមកិច្ចវត្តព្រឹកល្ងាចអត់ឡើងរួចដល់គេហៅទៅជួបអត់ទៅជួបគេទៀតឥឡូវស្ដេចវាយចោលវាយចោលពួកស្ដេចអត់មានគិតថាមេកុដណាអាយុប្រមាណប្រមាណអត់ទេមេកុដអាត្មាលោកអាងតលោកចាស់នោះដល់អត់គោរពតាមវិន័យវត្តគេគេវាយចោលទៅកុនតែលោកអ្នកធម្មតាដូចអាត្មាដូចអីហ្នឹងរកន្លែងទៀតតណាត់តណែងទៅសុំគេក្នុងពេញញោមឲ្យវត្តពេញអាត្មានិយាយឲ្យត្រង់ទៅចុះបើមិនស្គាល់គេមិនបាច់ទៅសុំទេគ្មានណាឲ្យនៅទេបើអត់មានញាតញោមមុខមាត់នាំទៅក៏គេមិនឲ្យនៅដែរលោកដូចគ្នាហ្នឹងណាចិត្តអាក្រក់ណាស់គេថាកន្លែងអត់មានទេប៉ុន្តែនៅក្នុងកុដហ្នឹងតែ6អង្គអីទេកុដប៉ុណ្ណាណីអត់កន្លែងទេឃើញទេបានអាត្មាចិត្តតែចិត្តនឹកឃើញថាអូណោះគិតទៅជីវិតមនុស្សប៉ុន្តែបើមានញាតញោមណាមុខមាត់នាំលោកហ្នឹងទៅដឹងថាទទួលហើយឬក៏លោកនឹងខ្សែហបពពួកខាងខេតរបស់ខ្លួនអីមកទៅចិត្តតែទទួលទៅប៉ុន្តែបើខេតដតីទេអត់ទទួលអាត្មាកើតរឿងហ្នឹងកើតចិត្តគំនិតពិចារណាថាអូគិតទៅណោះតែជាតិខ្លួនឯងមួយគ្រាន់តែខេតផ្សេងគ្នាឯងមិនចេះស្រឡាញ់គ្នាសាមគ្គីគ្នាផងរួចទៅនិយាយកោកកោកឲ្យគេសាមគ្គីមកប្រទេសមិនកើតបើគ្រាន់តែខេតផ្សេងគ្នាឯងប្រកាន់បពពួកខ្សែហអញ្ចឹងអញ្ចឹងបានអាត្មាមានអាចិត្តមួយនឹងតូចចិត្តនឹកតាំងពីនឹងមកដល់តែខ្លួនឯងឥឡូវនឹងឡើងជាមេកុដធ្វើកុដហើយញោមទៅមើលកុដអាត្មាកន្លែងខ្លួនឯងនឹងគ្រាន់តែអីវ៉ាន់រកកន្លែងដើមរួចទេចង់និយាយថាដាក់តែសភៅហើយទូមួយនឹងពេញទូចតែមួយបន្ទប់ខ្លួនឯងនៅជាមេគេពីមុននៅពីរអង្គទៀតប៉ុន្តែលោកអាណិតអាត្មាពេកទៅលោកចិត្តសៀតទៅនៅជាមួយលោកផ្សេងផ្សេងបន្ទប់ផ្សេងផ្សេងមកបន្ទប់4អង្គ5អង្គហើយជន់លើមួយជន់ហ្នឹងដាក់ក្មេង34នាក់កាត់ក្រែពី2ជាន់ឲ្យដេកលោកមកពីទិសណាក៏ទទួលដែរឲ្យតែដេកកើតឲ្យតែសឹងកើតមុខព្រះកន្លែងណាក៏សឹងអាក្រោមចដើក៏មានសឹងដែរចេះតែនឹកថាអាណិតកាលឯងទៅសុំគេវាវេទនាដល់ឥឡូវហ្នឹងមកពីទិសណាក៏ទទួលដែរអត់ប្រកាន់ទេក៏អាត្មាឲ្យតែសឹងកើតប៉ុន្តែឥឡូវនេះវាច្រើនគាត់ទូចតែមួយលោកព្រះអង្គទៅនិមន្តឃើញគាត់ទូចតែមួយទេប៉ុន្តែលោក6ដល់10អង្គរួចក្មេង34នាក់គាត់ប៉ុណ្ណឹងឡើងចិត្ត60នាក់ហើយគាត់តែធំក្លិនក្លៀកវានោះគេចង់ងាប់ដែរញោមមកចេះតែនឹកឃើញថាកាលឯងមិនទាន់ស្គាល់គេទៅដើរសុំគេវេទនាណាស់ទីបំផុតទៅទៅសុំបានលោកនៅវត្តចាស់នោះលោកគ្រូអឺលខននៅវត្តចាស់នោះតែនៅជាមួយលោកអស់3ឆ្នាំតម្រាំមកបានសម្ដេចលោកដឹងថាអូឥឡូវនឹងភក្តីទៅនៅឆ្ងាយហើយហើយអាត្មានឹងតាមពិតទៅខ្សែចៅបងប្អូនត្រូវសាច់ញាតិនៅចិត្តផ្ទះលោកទៅទៀតបានលោកតាមទៅយកមកនៅវត្តបតុមវិញបានមកនៅវត្តបតុមវិញកាលនោះដើរតាំងពីស្វាយប្រពែទៅស្លងដនៅវត្តភ្នំឡើងទៅវត្តចាស់ញោមគិតមើលស្វាយប្រពែទៅដល់វត្តភ្នំមិនចិត្តទេដើរតាំងពីនឹងមកតស៊ូអត់ហ៊ានជិះម៉ូតូទេខ្លាចអស់លុយបងថ្លៃសាលារៀនទៅរៀនកុំព្យូទ័រខ្លះរៀនអង់គ្លេសខ្លះតស៊ូបានអាអ្នកចេះតែនិយាយថាលោកបំពេញមានហ្នឹងតើមកនៅជាមួយលោកបានដឹងថាលោកពិបាកយ៉ាងម៉េចលោកអ្នករៀនសូត្រហើយញោមចំណាំលោកណាចេញបិណ្ឌចិត្តភ្លឺមិនទាន់ដល់ផ្ទះអាហ្នឹងអត់រៀនទេឬក៏លោករៀនដែរប៉ុន្តែលោករៀនយប់ប៉ុន្តែដូចមិនសូវស្រួលទេប៉ុន្តែបើលោកណាម៉ោង9ម៉ោង10បានចេញដើរបិណ្ឌអាហ្នឹងសិតតែលោករៀនទាំងអស់លោករៀនសាលាលោកម៉ោង10បានចេញអញ្ចឹងកាន់ស្រាក់ទៅបិណ្ឌអាត្មាទៅបិណ្ឌខុសគេអត់កាន់ថងយាមទេកាន់តែស្រាក់មួយទៅគេដាក់បាយឲ្យស្រាក់មួយបាតមួយហ្នឹងបានតែល្មមមកកាពះហ្នឹងឡប់មកវិញតែជុំវិញផ្សារហ្នឹងរួចម៉ួយអត់មានប្រមាណអ្នកទេតែ3គ្រួសារហ្នឹងគេដាក់ឲ្យទៅតែផ្ទះ3ផ្ទះហ្នឹងទៅរាល់ថ្ងៃប៉ុន្តែបើនិយាយចឹងតាមវិន័យខុសទៀតព្រះអង្គអត់ឲ្យទៅកន្លែងណាដែលគេទៅដដែលដដែលហើយបានហើយដឹងកន្លែងហ្នឹងបានទៅដដែលដដែលត្រូវទោសប៉ុន្តែជំនាន់ហ្នឹងអាចេតនឹកឃើញថាធ្វើម៉េចបើជីវិតវាត្រូវអញ្ចឹងដែរហើយម៉ោងហ្នឹងក៏វាថ្ងៃច្រើនបើយើងអាឡ័យទៅដើរទៅផ្សេងផ្សេងឆ្ងាយទៅវាហួសម៉ោងហួសពេលឆានទៅទៀតចឹង3ផ្ទះហ្នឹងក៏ដាក់តែ3ផ្ទះហ្នឹងទៅរាល់ថ្ងៃគាត់ចិញ្ចឹមរហូតដល់3ឆ្នាំទៅមកបតុមវិញចេតនឹកឃើញអញ្ចឹងញោមឲ្យសេចក្តីសុខដល់លោកប្រពៃណាស់បានធ្វើទីសេនាសនៈដ៏ល្អប្រណិតថ្វាយចំពោះសង្ឃប្រគេនសង្ឃញោមឲ្យស្អាតណាស់កុដនេះធ្វើឲ្យដឹងថាស្អាតហើយធំស្រឡះប៉ុន្តែសុំផ្ដាំប្រគូមេកុដបើធ្វើកុដហើយដែលបើមានលោកមកពីណាមើលទៅថាគ្នាបួសប៉ិតប្រកបអត់ប្របាកទេមើលតែឆៃយាមើលតែសង្ឃដីកាទៅបើលោកប៉ិតប្រកបមានឆៃយាមានសង្ឃដីកាយើងដឹងដល់លោកហើយបើអញ្ចឹងយើងមើលចរិតលក្ខណៈទៅថាល្អរៀនសូត្រនៅសាលាណាប៉ិតប្រកបទេឲ្យនៅទៅ លក្ខខណ្ឌសួរតែមានឆៃយាមានសង្ឃដីកាអត់ចេញពីវត្តណារួចរៀននៅសាលាណាឲ្យតែច្បាស់តែដឹងរៀននៅតាណាមានឆៃយាមានសង្ឃដីកាមិនបាច់ចាំសួរខេត្តណាទេឲ្យនៅទៅឲ្យតែគ្នាអ្នករៀនសូត្រហ្នឹងហើយចិត្តតែទទួលគ្នាចែកគ្នារស់បើយើងរៀនស្រឡាញ់គ្នាណាញោមជាតិដតីក៏គេមិនងើងាយយើងដែររាល់ថ្ងៃយើងមកពីប្រកាន់អញ្ចឹងបើអ្នកភ្នំពេញមិនមែនថាតលោកទេផ្ទះនៅជាប់គ្នាហ្នឹងណាចេញផុតចូលផុតអត់ដែរនិយាយរកគ្នាទេអីជាមនុស្សអីគូចិត្តអីអញ្ចឹងញោមហើយចាស់ជំនាន់ដើមញោមអាត្មាកើតមិនទាន់ទេប៉ុន្តែឪអាត្មាប្រាប់អញ្ចឹងឧបមាថាឃើញយាយឃើញតាដើរតាមផ្លូវក្មេងជិះកង់ទៅសួរយាយអញ្ជើញទៅណាអើយចៅអញទៅវត្តអើអញ្ចឹងយាយឡើងមកចាំខ្ញុំជូនយាយដាក់វត្តខ្ញុំទៅផ្លូវនឹងដែរអើបើជិះម៉ូតូយាយឡើងមកចាំខ្ញុំជូនយាយដាក់វត្តខ្ញុំទៅផ្លូវនឹងដែរប៉ុន្តែឥឡូវដេកចាំទៅបើឃើញយាយតាកាន់ឈើច្រត់ត្រុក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 អាយុ8ជាងដើរដ្រូនដ្រូនតាមផ្លូវវាឃើញវាគ្មានឈប់សួរយាយតាណាវាចុចចផ្លេចង់យាយនឹងធ្លាក់បន្លាយទៀតមែនទេយាយចរិតមនុស្សវាផ្លាស់ប្ដូរទាំងអស់សង្គមនឹងត្រូវឲ្យមនុស្សនឹងទៅជាអញ្ចឹងហើយយើងមិនដឹងទៅបន្ទោសអ្នកណាទេញោមបន្ទោសអ្នកណាកើតបន្ទោសថ្នាក់ដឹកនាំក៏មិនដឹងតែនិយាយថាមិនដែរគាត់រវល់រឿងកិច្ចការប្រទេសជាតិធំដុំប៉ុន្តែយើងគួរមើលដែរប្រព័ន្ធអប់រំហើយអាលបែងលបាំដូរតន្ត្រីផ្សព្វផ្សាយតាមវិទ្យុនិងទូរទស្សន៍នឹងអាត្មាធ្លាប់ទៅនិយាយនៅប៉ុនសម្ដេចសោខេងម្ដងហើយនិយាយមុខសម្ដេចត្មងចិននិយាយថាវិទ្យុទូរទស្សន៍ប្រព័ន្ធផ្សព្វផ្សាយរាល់ថ្ងៃសម្ដេចហើយអានឹងសំខាន់ណាស់ប៉ុន្តែគេផ្សាយមិនដែលផ្សាយរឿងអប់រំទេបើខ្វាច់មកតាស្រីស្រាវាយដំដូរតន្ត្រីវាយបុកមានតែផឹកស៊ីស្រីញីអូនបងកាប់ចាក់នឹងវាអត់មានប្រព័ន្ធអប់រំហើយដល់តែចឹងចង់ចង់កូនយើងបើកភ្នែកមកឃើញតែនោះហើយបើបដាវិញដាក់តាមផ្លូវអត់ដែលដាក់ពាក្យស្លោកអប់រំសោះញោមមើលអាយដាមមើលតាមផ្លូវចូលខេត្តចូលក្រុងតាមផ្លូវអីដាក់តែផ្លាកដបស្រាឬក៏រូបស្រីស្អីស្រីនឹងបើដាក់ហូលដាក់ប្រមួង7ពណ៌របស់ខ្មែរអាត្មាមិនថាទេដាក់រូបអ្នកប្រាជ្ញប្របាទជ័យវរ្ម័នទី7សម្ដេចរដ្ឋថោងលវីអែមជួនណាតហួតតាតអ៊ំស៊ូហែមជាម៉ែសុកម៉ងសេះប៉ុនសុភីប៉ាងខាត់អ៊ុយរស់សេងយើងកំតោកៅស៊ីមឈឹមសុំយូអូននេះសាអ្នកប្រាជ្ញស្រាប់តនទេហើយស្គាល់លោកដែរនោះអ្នកប្រាជ្ញខ្មែរយើងដាក់ទៅប៉ុន្តែមិនដាក់ទេញោមឯងមើលតាមផ្លូវតែដាក់តែរូបតែពីតែពីហើយដល់អញ្ចឹងលោកបួសមិនបានយូរតាំងបន្ទោសលោកបួសមិនបានយូរមិនបាច់ចាំទៅតាមដល់ផ្ទះញោមបានឃើញគេស្លៀកអញ្ចឹងអីមើលទៅតាមផ្លូវឃើញគេដាក់ឲ្យមើលព្រាតណាលោកឥឡូវក្មេងៗទៅទៀតណាបួសអញ្ចឹងវាពិបាកអញ្ចឹងសង្គមយើងយើងទៅបន្ទោសអ្នកណាក៏មិនកើតដែរមនុស្សវាត្រូវដើរវិវត្តទៅដល់នោះហើយឥឡូវយើងនិយាយរឿងធម៌យើងឯនេះវិញចុះញោមអ្នកបានសាងទីសេនាសនៈហ្នឹងតិចទៀតចាំនិយាយអានិសង្សនិយាយពីរឿងគោលធម៌យើងនេះបន្តិចត្រូវមានសតិសម្បជញ្ញៈហិរិអោតបៈរលឹកដឹងខ្លួនយើងជានិច្ចកុំឲ្យបាបអកុសលនឹងវាចម្រើនឡើងតាមរយៈផ្លូវកាយក្តីផ្លូវវាចាក្តីផ្លូវចិត្តក្តី5 10នាទីទៀតចាំចប់ទ្រាំបានទេហ្នឹងហើយញោមមើលព្រះអង្គប្រពអំពីកម្មនឹងអត់បាត់ទេវាត្រូវតែឲ្យផលដរាបណានៅតែមានជាតិដូចអាត្មានិយាយមិញអញ្ចឹងត្រូវតែខ្លាចតោះតែអស់ជាតិបានកម្មនឹងវាឈប់ឲ្យផលញោមខ្លះសួរអាត្មាថាលោកគ្រូហើយធ្វើអាម៉េចដើម្បីឲ្យអស់កម្មកុំឲ្យជាពាក់គេវេទនាដូចជាតិនឹងទៀតកណាមិនចង់ឲ្យមានពៀមានវិរិយតទៀតទេថាអាត្មាថាមិនដឹងត្រូវធ្វើអាម៉េចដែរទេប៉ុន្តែព្រះលោកបង្រៀនច្បាស់ច្បាស់ហើយថាចង់ឲ្យអស់កម្មញោមដើរតាមមជ្ឈមាបដិបទាប្រព្រឹត្តព្រហ្មចរិយធម៌មានបារមី30មហាបរិច្ចាគ5ចរិយា3ដែលជាកន្លងរបស់ព្រះសម្មាសម្ពុទ្ធខំប្រឹងប្រព្រឹត្តព្រហ្មចរិយធម៌រហូតដល់ឯកន្តបរមសុខអាហ្នឹងឲ្យឆ្នាំសម្រាប់ធ្វើឲ្យអស់កម្មប៉ុន្តែបើនៅតែមានជាតិនៅតែកើតជាមនុស្សជាទេវតាជាតិរិឆានអានឹងអត់មានវិធីទេអត់មានថ្នាំព្យាបាលទេនៅតែកម្មនឹងហុចផលឲ្យជានិច្ចបើអញ្ចឹងយើងខំប្រឹងចម្រើនសេចក្តីល្អឲ្យដល់ឯកន្តបរមសុខទៅវិមុតតិញ្ញាណទស្សនៈប្រាជ្ញាយល់ឃើញជាក់ច្បាស់ចាក់ធ្លុះមុំមុតក្នុងរិយសច្ចធម៌ខ្ជាក់ចោលហើយលះបង់ហើយលោកធម៌8និងកាមឆន្ទៈជាបតៈឧទ្ធច្ចៈកុកច្ចៈវិជកឆាឆន្ទរិកៈស្រឡាញ់ពេញចិត្តប្រកាន់មមចំពោះអត្តារូបសម្លេងក្លិនរសផោថាពៈធម្មរមលះចោលល្អទៅរាគាតិកលេសទាំងពួងហ្នឹងដាក់ដល់ទីឋានបរមសុខសុខពូលគឺព្រះនិព្វានឯកន្តបរមសុខសុខមានតែមួយអានឹងបានកម្មនឹងវាអស់ប៉ុន្តែបើជាតិនឹងវានៅកម្មនឹងវានៅតែហុចផលអត់មានវិធីទេអហើយដើម្បីឲ្យអស់ជាតិវាតលប្រព្រឹត្តតាមផ្លូវដែលអាត្មានិយាយមិញហ្នឹងព្រះលោកបង្រៀនយើងហើយសន្សំបារមីទាំង30មហាបរិច្ចាគ5ចរិយា3ព្រមទាំងមជ្ឈមាបដិបទាឬក៏ហៅថាអដ្ឋង្គិកមៈទាំង8ឬអរិយមគ្គាទាំង8អដ្ឋអដ្ឋង្គ8មគ្គាមគ្គោផ្លូវអរិយប្រសើរអញ្ចឹងផ្លូវដែលប្រសើរមានតែ8ហ្នឹងទេសមាទិដ្ឋិសមាវាចាសមាកម្មន្តោសមាវាសមាអាជីវោសមាវាយាមោសមាសតិសមាសមាធិញោមដឹងហើយផ្លូវដែលដើរទៅនិព្វានមានតែ8ហ្នឹងឯងអត់មានផ្លូវណាក្រៅពីផ្លូវហ្នឹងអញ្ចឹងយើងរៀនប្រព្រឹត្តព្រហ្មចរិយធម៌តាមរយៈផ្លូវ8ហ្នឹងទៅដើរតាមហ្នឹងទៅព្រះលោកបង្រៀនយើងហើយអាហ្នឹងអស់ហើយកម្មប៉ុន្តែបើនៅតែសាងទេពីហ្នឹងនៅតែជាប់ជាតិហ្នឹងនៅតែមានកម្មហ្នឹងនៅតែតាមហុចផលបានតែនិយាយអញ្ចឹងព្រោះព្រះអង្គលើករឿងច្រើនណាស់ព្រះអង្គដូចជាលើករឿងពីបុគ្គល3ពួកពីប្រពន្ធនាយសំពៅនឹងមួយពួក ពីក្អែកនោះមកពួកពីលោក7អង្គនោះមកពួកនិយាយពីប្រពន្ធនាយសំពៅនេះញោមហើយរាល់ថ្ងៃមិនដែលសុំប្តីចេញទៅជួញទេចាំមើលណាកម្មហ្នឹងមិនដែលសុំប្តីចេញទៅជួញទេប៉ុន្តែថ្ងៃហ្នឹងនៅផ្ទះវាមិនសុខអាកម្មហ្នឹងវាត្រូវហុចផលដល់ពេលសត្វស្លាប់ដោយហេតុ3ទី1កម្មខយានមរណៈដល់ពេលកម្មវាមកកាត់ផ្ដាច់ទៅហើយអត់មានអីទប់បានទេទី2អាយុខយានមរណៈបើសត្វហ្នឹងអស់អាយុក៏ត្រូវទៅដែរទី3បញ្ញខយានមរណៈអស់បុណ្យហ្នឹងក៏ដល់ពេលដល់វេលាដែរទី4កាលមរណៈអកាលមរណៈជួនកាលស្លាប់ទៅតាមកាលជួនកាលស្លាប់មិនទៅតាមកាលអ្នកមិនទៅតាមកាលគឺបថុជននិងកល្យាណបថុជនបថុជនបានដល់ញាតិញោមកល្យាណបថុជនបានដល់អាត្មាគ្រប់ព្រះអង្គអដល់ពេលកាលមរណៈស្លាប់ទៅតាមកាលគឺអរិយជនបានដល់អរហត្តមេអរហត្តផលអាហ្នឹងបានលោកស្លាប់ទៅតាមកាលពេលវេលាលោកកំណត់ប៉ុន្តែសម្រាប់បថុជននិងកល្យាណបថុជនសម្រាប់ញោមសម្រាប់អាត្មានេះអកាលមរណៈស្លាប់អត់តាមកាលទេហើយមែនយើងមានដែលដឹងពេលមុនទេណាមែនទេយាយអត់ដឹងសោះអង្គុយទៅភ្លឹងសម្រាមទៅភ្លឹងអាហ្នឹងបានគេហៅថាអកាលមរណៈស្លាប់អត់តាមកាលទេមិនដឹងពេលណាម៉ោងណាទេអាត្រង់មិនដឹងនឹងពេលណានឹងហើយបានតែព្រះលោកឲ្យយើងរៀនចម្រើនសេចក្តីល្អគ្រប់ដង្ហើមចេញចូលហ្នឹងកុំឲ្យបាបវាចូលខំប្រឹងចម្រើនសេចក្តីល្អគ្រប់ខណៈចិត្តហើយរវាងប្រយ័ត្នខ្លួនយើងអន្ត្រីសង្វរៈសីលសង្វរៈហ្នឹងសង្រួមផ្លូវភ្នែកតិចចំបោះដាតកាយចិត្តហ្នឹងកុំឲ្យបាបវាចូលឲ្យបុណ្យវាចូលស្ដាប់តើណាដល់ថ្ងៃហ្នឹងញោមមើលកម្មវាត្រូវហុចផលឲ្យរាល់ថ្ងៃមិនដែលសុំប្តីចេញទៅជួញមិនដឹងថ្ងៃហ្នឹងទើសកាលអីទៅទូចសុំប្តីទៅបងអាបងឯងទៅជួញឲ្យខ្ញុំសុំទៅជាមួយផងប្តីទៅទេអូនហើយអូនឯងដឹងស្រាប់ហើយបងឡើងសពៅមិនមែនមួយថ្ងៃឡប់មកផ្ទះវិញទេមួយខែមួយខែកន្លះបើសិនណាលុកឆាប់ដាច់ទៅមួយខែបានឡប់មកវិញបានមកផ្ទះវិញហើយឆ្លងទូកឆ្លងកណូតឆ្លងសមុទ្រហ្នឹងព្រៃកាត់ផ្សៃទៅដេកទីទួលតាមច្រកលហកផ្ទះស្រុកភូមិនិគមជនបទខេត្តខណ្ឌរបស់គេអូនហើយអូនឯងជាស្រីទៅមិនកើតទេកុំទៅអីពិបាកណាស់ប្រពន្ធទៅអត់ទេខ្ញុំត្រូវទៅបើមិនឲ្យខ្ញុំទៅខ្ញុំមិនសុខចិត្តទេទៅទូចរហូតថាបើមិនឲ្យខ្ញុំទៅជំលេបឆ្នាំឲ្យងាប់ឥឡូវហ្នឹងបានតែប្តីថាអើបើអញ្ចឹងបើអូនឯងចង់ទៅក៏ទៅទៅអញ្ចឹងរៀបចំបង្វិចឡើងសំពៅទៅជាមួយប្តីកម្មវាត្រូវដល់នៅមិនសុខចេះសំពៅទៅដល់ពាក់កណ្ដាលសមុទ្រញោមហើយសំពៅនោះដល់ពាក់កណ្ដាលសមុទ្រទៅមុខក៏មិនទៅមកក្រោយក៏មិនទៅហើយអ្នកបើកសំពៅគេថាសំពៅខ្ញុំមិនដែលមានបញ្ហាអញ្ចឹងទេបើករាប់រយឆ្នាំហើយមិនដែលចេះមានបញ្ហាអញ្ចឹងហេតុអីបានតែសំពៅកើងកណ្ដាលសមុទ្រទៅមុខក៏មិនទៅមកក្រោយក៏មិនទៅទឹកវាជ្រៅណាស់ហេតុអីបានជាកើងដល់សំពៅទៅមុខមិនទៅមកក្រោយមិនទៅញោមជំនាន់ដើមគេមានវិធីអញ្ចេះគេជឿលើព្រហ្មញ្ញសាសនានឹងច្រើនដែរអញ្ចឹងគេបួងសួងហើយគេបោះស្លាកបោះម្ដងឡើងលើអញ្ចឹងទៅមកទៅសាប់ចំនាងហ្នឹងលើកទី1គេថាមិនទាន់ជឿទេផ្សងហើយបោះលើកទី2ទៅសាប់ចំនាងហ្នឹងទៀតទៅអង្គុយឯណាក៏អាហ្នឹងវារត់ទៅរត់ដែរអស់បរៈ3ដងផងគេថាគ្មានអ្នកណាទេមានតែមនុស្សហ្នឹងហើយនាងហ្នឹងហើយជាស្ត្រីកាលកណីស្រីអបលៈអ្នកមានបាបឡើងមកជិះសំពៅយើងបានអញ្ចឹងឥឡូវអញ្ចេះទៅចុះយើងគិតធ្វើអាម៉េចចុះពភាសាគ្នាទៅអ្នកមកសពៅនោះសត្វតែអ្នកសំសិលមនុស្សជំនាន់ដើមសត្វតែជាអ្នកមានគុណធម៌ញោមមកកុំនិយាយដល់ប្រមាណពាន់ឆ្នាំមុនជាមនុស្សមានគុណធម៌យើងនិយាយតែជំនាន់ដូនតាយើងណាសត្វតែជាមនុស្សមានគុណធម៌ទាំងអស់មនុស្សត្រង់ទាំងគ្នាណាឧបមាថាដើរចោលពីផ្ទះមកកន្លះខែមកវិញគ្មានបាត់លបងរាំងលបងទេចាស់ជំនាន់ដើមគ្មានធ្វើលបងទេប៉ុន្តែមកវិញមន់គ្មានបាត់មួយទេមែនទេញោមប៉ុន្តែមនុស្សឥឡូវសារអត់បាត់ទ្វារផ្ទះតែមួយផ្លែឆ្នាំងក៏វាយកដែរមែនទេញោមខុសគ្នាអញ្ចឹងមនុស្សជំនាន់នឹងត្រង់នឹងគ្នាណាស់សិតតែជាមនុស្សមានគុណធម៌គេហៅថាមនុស្សទេវោរូបជាមនុស្សប៉ុន្តែចិត្តម្នាក់ម្នាក់ដូចទេវតាអត់មានអភិជាជាបាតៈទៅលើអ្នកដតីទេមានមេត្តាចិត្តករណាចិត្តសន្តោសៈសេចក្តីសន្តោសសង្គ្រោះលើកលែងអធិស្ឋានលើមនុស្សសត្វទូទៅចង់ឲ្យគេបានសេចក្តីសុខដូចតែគ្នាបើអញ្ចឹងធ្វើអាម៉េចអត់ហ៊ានបោះនាងនឹងតម្លាក់ទឹកទេខ្លាចពៀនឹងវាជាប់អញ្ចឹងនិយាយថាបើមិនបោះនាងនឹងតម្លាក់ទឹកទេងាប់ទាំងអស់គ្នាបើសំពៅវាមិនទៅមុខទៅក្រោយបានអីហូបហើយដល់គេគិតអញ្ចឹងទៅប្តីនាងនឹងត្មងប្តីនាងហ្នឹងអ្នកចងដៃចងជើងផ្អោបនៅក្តារដល់គេថាអ្នកម៉ាត់អ្នកម៉ាត់ទៅបោះប្តីប្រពន្ធខ្លួនឯងតម្លាក់ទឹកដល់បោះតម្លាក់ទឹកទៅគ្រាន់តែខ្នងនឹងដល់ទឹកភ្លាមអាក្តារនឹងដល់ទឹកសពៅវាទៅមុខធម្មតាហើយយាយខ្លះសួរតែចនាងនឹងវាធ្ងន់អីធ្ងន់ម្លេះហើយមិនក៏ដាក់តែនាងនឹងមួយមិនទៅអាត្មាថាមិនមែនធ្ងន់គីឡូនាងនឹងទេយ៉ាងច្រើន55គីឡូនឹងប៉ុន្តែធ្ងន់កម្លាំងកម្មនេះវាធ្ងន់ណាស់អត់អាចឲ្យសំពៅទៅមុខបានឯកឧត្តមមើលបន្តិចទៀតដឹងតែនាងនឹងធ្វើអីនិយាយពីផលនាងនឹងទទួលសិនហោនិយាយពីក្អែកនោះញោមហើយមេឃប្រប៉ិនមេឃវាអត់ហើទេសុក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 វាហើចូលវេលឆ្នាំងលោកពងអាដាមតក្តៅនេះឆេះតិចដេចគុណវត្តយើងនាគវ័ននោះ ហើយញោមមើលសំណួរសួរតាហេតុអីបានតែមេឃប្រប៉ិនមេឃវាមិនហើវាមកហើចូលវេលឆ្នាំងញោមឆេះអស់តិចទៀតយើងដឹងថាធ្វើអីក្អែកនឹងពីមុនលោក7អង្គដូចគ្នាដែរមុនមកពីបានបាតវិញមើលថ្ងៃវាចិត្តផុតចង្ហាន់ជំនាន់ព្រះអត់ទាន់មាននាឡិកាទេអ្នកខ្លះយកតាមនាឡិកាដល់សុក្រិតមែនតែនទៅឲ្យទៅលើសមួយនាទីអីមិនបានទេអាត្មាតែញោមមកសម័យព្រះនរណាគេមាននាឡិកាមើលហើយលោកឆាន់បានតែមួយពេលបើលោកមានតរៈកិច្ចទៅលោកឈឺលោកអាពាតទៅព្រះលោកសំដែងទៅវិនយោកិច្ចកម្មពិរោវិន័យជ្រៅទៅដោយកិច្ចអនុឡោមបដឡោមទៅតាមពេលវេលាខ្លះអនុគ្រោះដល់សងខ្លះទៅវាមានពេលអនុគ្រោះហើយដល់ពេលខ្លះគ្រាន់តែលើតែមួយនាទីចេះមើលលើមើលក្រោមដើរនិយាយលើដើមលោកថាលោកឆាន់អីអត់មើលម៉ោងមើលនាឡិកាប៉ុន្តែសម័យព្រះមាននាឡិកាណាមើលគេមើលទៅតាមកម្លាំងថ្ងៃឯតាឲ្យតែថ្ងៃរៀងជ្រេគេដឹងម៉ោងនោះវាហួសហ៎អដល់តែថ្ងៃបាំងមើលរៀងទេទៅត្រង់ទៅផុតដែរប៉ុន្តែឥឡូវគេយកនាឡិកាហើយយកនាឡិកាហ្នឹងមិនត្រូវទៅទៀតបើអាមេរិកយើងនៅឯនេះពីមួយដណ្ដប់ថ្ងៃត្រង់អានោះមួយដណ្ដប់យប់ចឹងលោកឆានបានគ្រប់ពេលលោកតែណាក៏ឆានបានបើបវរណាអញ្ចឹងនោះមិនមែនទេយើងកុំសុក្រិតដល់ថ្នាក់នាឡិកាលើសមួយនាទីអីលោកឆានបានចិត្តថាលោកនោះញោមហើយស្អាតនុគ្រោះលោកខ្លះទៅតែមិនឆានអីប៉ុន្តែថាអញ្ចឹងមិនមែនឲ្យលោកឆានខុសម៉ោងទេអត់ទេចង់និយាយថាអើបើពងឲ្យឆានណាប៉ុន្តែវាលើសមួយនាទីអីវាមិនអីទេហ្នឹងហើយអឥឡូវយើងនិយាយរឿងនេះប៉ុន្តែមិនមែនឆានខុសកាលទេណាមិនឲ្យខុសកាលទេចង់និយាយតែពេលខ្លះយើងអនុគ្រោះដូចលោកអាពាតអីទៅលោកជួនកាលទៅងើបវាមិនរួចអីទៅឆានទៅវាយឺតអញ្ចឹងទៅលើសមួយនាទីពីរនាទីវាមិនអីទេឥឡូវយើងនិយាយរឿងយើងនេះដល់តែមើលថ្ងៃទៅចិត្តផុតចង្ហាន់អញ្ចឹងគិតគ្នាយើងអាដូចថ្ងៃរៀងជ្រេហើយបើយើងដើរទៅមដល់វត្តលួសចង្ហាន់ណាបើអញ្ចឹងធ្វើអាម៉េចទៅកលេកលេកលេកាត់ឃើញរូងថ្មមួយនាំគ្នាចូលទៅក្នុងរូងថ្មហ្នឹងទៅថាកងឆាន់នៅតំណឹងរៀបចំជាអរិយាប័ត្រឲ្យស្រួលទៅកងឆាន់នៅតំណឹងចាំឆាន់ហើយចាំនិមន្តបន្តដំណើរទៅវត្តវិញញោមហើយលោកជំនាន់ដើមអញ្ចឹងមុនតបានបាតនៅតាណាមើលតែថ្ងៃចិត្តផុតចង្ខានក្រោមដើមឈើក្រោមដើមឈើហ្នឹងអញ្ចឹងក្រោមរូងថ្មក្រោមរូងថ្មហ្នឹងទៅតាមវាលស្រែវាលស្រែអញ្ចឹងទៅអត់មានប្រកាន់តែចាំដល់វត្តទេពីព្រោះអីពីព្រោះលោកជំនាន់ដើមលោកគង់នៅក្រោមអរុក្ខមូលសេនាសនៈមានន័យតែយកព្រៃនឹងជាទីសេនាសនៈជួនកាលទៅរូងថ្មលាអាងភ្នំទៅជួនកាលទៅកហបតីសេនាសនៈគឺសេនាសនៈដែលបរិស័ទធ្វើប្រគេនដូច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 នៅតនេះណាគេហៅថាវិហារសេនាសនៈវិហារសេនាសនៈឱកាសសេនាសនៈសន្ធតសេនាសនៈមញ្ចបៃខសេនាសនៈហើយស្អីមួយទៀតដូចគុណព្រះវិន័យធម៌ឱកាសសេនាសនៈហ្នឹងចង់និយាយថាទីលំហកន្លែងណាក៏ដោយឲ្យតែលោកបវរណាពេញចិត្តនៅទីសេនាសនៈក្រោមដើមឈើក្រោមព្រៃភ្នំក្រោមលាអាងថ្មឯណាក៏ដោយឲ្យតែលោកពេញចិត្តគង់ចាំប្រវសានៅតំណឹងកំណត់ទីដែនខ្លួនលោកទៅលោកអាចគង់ចាំប្រវសានៅតំណឹងបានបើលោកពេញចិត្តគេហៅថាឱកាសសេនាសនៈសន្ធតសេនាសនៈ ណាបានទៅដល់កម្រាលអាត្មាគង់ណាគេហៅថាសន្ធតសេនាសនៈមានពូកមានកម្រាលព្រំអីផ្សេងផ្សេងហ្នឹងអាហ្នឹងគេហៅថាសន្ធតសេនាសនៈមញ្ចបៃខសេនាសនៈនេះក្រែទេសនេះក្រែសឹងណាអាហ្នឹងគេហៅថាមញ្ចបៃខសេនាសនៈវិហេរសេនាសនៈដោយឯកឧត្តមពងឲ្យធ្វើហ្នឹងអញ្ចឹងមានកុដិសាលាព្រះវិហារចែកដីជាដើមលាក់នឹងលាក់ហ្នឹងអាហ្នឹងគេហៅថាវិហេរសេនាសនៈអញ្ចឹងញោមលោកពេញចិត្តនៅតំណឹងលោកឆានតំណឹងទៅប៉ុន្តែមិនទាន់បានឆានដែរណាគ្រាន់តែចូលគង់ទៅវាចង្រៃអីអាដុំថ្មមកពីណាល្មៀលបាត់ចិត្តមាត់រុនហ្នឹងឲ្យលោកដាច់ចង្ហាន់មួយអាទិត្យអ្នកស្រុកគេថាអញឃើញលោកចេញចូលតំណឹងអត់ឃើញចេញមកសោះដល់លនាំគ្នាទៅឃើញថ្មនឹងវាបាត់ចិត្តគេខំយករបស់មកគាស់មកកាយមកទាញយ៉ាងម៉េចក៏ថ្មនឹងវាអត់ចេញដែរដល់ថ្ងៃទី7ថ្មនឹងវាល្មៀលចេញខ្លួនវាយាយខ្លះសួរថាចុះអាថ្មនឹងវាថៃវាបានវាទៅបាត់ចិត្តមាត់រុនលោកឲ្យលោកដាច់បាយមួយអាទិត្យហ្នឹងអាហ្នឹងអត់ថៃទេមកពីកម្មទៅទាំងអស់ហ្នឹងឥឡូវនិយាយពីហេតុហេតុអីបានអញ្ចឹងមិញយើងនិយាយពីផលវិបាករបស់លោកនិយាយពីប្រពន្ធនាយសំពៅនេះកាលពី499ជាតិមុនញោមហើយគ្រាន់តែគេបោះតម្លាក់ទឹកនឹង500ជាតិដែរអាជាតិនឹងប្តីខ្លួនឯងហ្មងបោះតម្លាក់ទឹកជាតិចុងក្រោយនាងនឹងកាល499ជាតិមុននាងនឹងអាចេះមានកូនឆ្កែមួយនោះវាស្រឡាញ់នាងនឹងណាណែអានឹងត្រូវដឹងដែរមនុស្សក៏ដោយសត្វក៏ដោយតែវាឃើញយើងវាចូលចិត្តយើងវាមលិតជើងយើងវាស្រឡាញ់យើងដូចមនុស្សអីគេឃើញយើងគេចង់រាប់អានយើងជាម៉ែធွာជាឪធွာជាម្ដាយធွာជាមិត្តជាភ័ក្រជាម្រៈជាខ្លោចចង់បានយើងជាប្តីជាប្រពន្ធអីហ្នឹងឃើញយើងភ្លាមស្រឡាញ់ផ្លែតហ្នឹងសិតតែមនុស្សហ្នឹងមាននិស័យនឹងយើងណាប៉ុន្តែថាអញ្ចឹងវាមិនមែនមាននិស័យទាំងអស់ពីពពេលមកទេជួនកាលមនុស្សនឹងវាខូចដែរក៏មានដែរប៉ុន្តែមនុស្សខ្លះវាមាននិស័យនឹងយើងតែហ្មងដូចសត្វហ្នឹងអញ្ចឹងវាចូលចិត្តនាងហ្នឹងតាំងតែពីក្មេងកុំស្អប់គេដល់ពេលនាងនឹងទៅណាដឹងអានឹងទៅតាមបកកតុយវិចវិចរត់ពីក្រោយរហូតទៅបន្ទប់ទឹកអានឹងទៅតាមទៅចក្រានបាយអានឹងទៅតាម ទៅចកាអានឹងទៅតាមដល់ទៅណាឆ្កែរត់តាមទៅណាឆ្កែរត់តាមថ្ងៃមួយយកបាយទៅឲ្យប្តីគេបង្អាប់លេងគេថាអូយើងថ្ងៃហ្នឹងមិនបាច់ចេញទៅបរបាញ់ទេមនុស្សជំនាន់ហ្នឹងរស់ដោយសារការបរបាញ់បេះផ្លែឈើដល់ថ្ងៃហ្នឹងគេថាយើងមិនបាច់ចាំចេញទៅបរបាញ់ទេនាងព្រានចេញទៅបាញ់យើងចាំសុំសាច់ពីនាងទៅញោមដល់លើពាក្យនាងព្រានមួយម៉ាត់ណាស្ត្រីជំនាន់ដើមអត់មានស្ត្រីណាចេញទៅបរបាញ់ទេភាគច្រើនគឺបុរសជាអ្នកចេញទៅបរបាញ់ស្ត្រីនៅចាំផ្ទះមើលកូនមើលមើលផ្ទះអត់មានចេញទៅបរបាញ់ទេទៅតែបរោះទេដល់គេបង្អាប់ឯងថានាងព្រានក្តៅកាហាយខឹងអាអ្នកនិយាយមកជុំទេខឹងក្តៅជាងគេខឹងអាអ្នករត់ពីក្រោយនេះអាត្រុកត្រុកណាឯងបើកុំតែឯងរត់តាមអញក៏គេមិនបង្អាប់អញទៅនាងព្រានដែរធម្មតាព្រានតែចេញទៅមានឆ្កែ2 3រត់តាមពីក្រោយហ្នឹងដល់ខឹងនឹងវាដើរទៅដល់មាត់ជ្រោះមួយបក់ដៃឲ្យវាមកចិត្តអានោះវាស្រឡាញ់ស្រាប់ទៅវាបាក់កតុយវិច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 អូអាញឹមដាក់អត់ដឹងគេមានកលឯណាគេចាប់ចងដៃចងជើងបោះតម្លាក់ស្ទឹងហ្នឹងទៅញោមហើយអាកម្មហ្នឹងបានតែត្រូវគេបោះខ្លួនឯងតម្លាក់ទឹក499ជាតិមកហើយអាជាតិចុងក្រោយហ្នឹងប្តីខ្លួនឯងហ្មងបោះតម្លាក់ទឹកហើយសំណួរសួរថាហេតុអីបានតែតំពៅនឹងវាធ្ងន់យ៉ាងហ្នឹងវាមិនព្រមទៅមុខថាកម្មនឹងវាធ្ងន់អញ្ចឹងវាត្រូវដល់ពេលដល់វេលាគេត្រូវបោះតម្លាក់ទឹកអត់រួចទេតែកើតនៅតាណាក៏អត់រួចដែរតែពួននៅតាណាក៏អត់រួចដែរកម្លាំងកម្មនឹងដូចសេចក្តីស្លាប់នឹងអញ្ចឹងអាត្មាចិត្តតែគិតឲ្យសើចមកទៀតអ្នកមានខ្លះកូនគេម្នាក់សញ្ជាតិចង់4សញ្ជាតិនោះអ្នកមានស្រុកខ្មែរណាអើឋានៈចាប់ពីឧត្តមមន្ត្រីវរៈមន្ត្រីអនុមន្ត្រីទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីឡើងទៅនឹងគឺកូនមួយនឹងមានសញ្ជាតិ3ទៅ4សញ្ជាតិពេលណាប្រពន្ធគេពោះធំគេទៅកើតនៅអាមេរិកទៅកូននឹងបានសញ្ជាតិអាមេរិកមួយដល់ពេលកើតមកដឹងក្តីគេបញ្ជូនកូនគេទៅរៀននៅអូស្ត្រាលីចប់ high school នៅអូស្ត្រាលី7 8ឆ្នាំហ្នឹងបានសញ្ជាតិអូស្ត្រាលីមួយទៀតដល់គេទៅទិញផ្ទះនៅកាណាដានោះគេយកលុយទៅដាក់នៅនឹងច្រើនទៅគេទិញវិឡា3 4នៅតំណឹងទៅគេឲ្យកូនគេយកសញ្ជាតិនៅកាណាដាមួយទៀតសរុបទាំងសញ្ជាតិកំណើតកម្ពុជាមួយទៀត4សញ្ជាតិហើយសួរទៅញោមហើយចាំបាច់ពិបាកទៅយកសញ្ជាតិសុំសញ្ជាតិគេក៏ច្រើនម្ល៉េះលោកគ្រូហើយបើស្រុកខ្មែរមានបញ្ហាកាណារត់ទៅអាមេរិកបើអាមេរិកមានបញ្ហាកាណាទៅអូស្ត្រាលីបើអូស្ត្រាលីមានបញ្ហាកាណាទៅកាណាដាប៉ុន្តែរត់បានមែនរត់កិច្ចពីអាក្របកភ្លើក្របអីហ្នឹងបានមែនប៉ុន្តែទីបំផុតទៅកិច្ចនឹងអីអត់រួចយាយកិច្ចនឹងសេចក្តីស្លាប់នឹងអត់រួចទេទៅណាក៏មិនរួចដែរស្លាប់អាត្មាបញ្ជាក់ថាមានប្រមាណមិញកម្មកយេនមរណៈអាយុកយេនមរណៈបញ្ញកយេនមរណៈជួនកាលទៅដល់ពេលដល់វេលាអាយុនឹងត្រូវដល់ពេលដល់វេលាឯងរត់ទៅណាក៏មិនរួចគង់ដល់ស្លាប់ទេមុនក្រោយយូរឆាប់ឲ្យទៅដល់ពេលបញ្ញកយេនមរណៈបើឯងអស់បុណ្យឯងរត់ទៅណាក៏មិនរួចដែរកម្មកយេនមរណៈឯងរត់ទៅណាក៏មិនរួចដែរតកម្មនឹងមកកាត់ផ្ដាច់គឺស្លាប់ដូចតែគ្នាបើអញ្ចឹងប្រឹងរត់ធ្វើអីខំប្រឹងចម្រើនតគុណធម៌គឺសេចក្តីល្អទៅក្នុងខ្លួនទៅនោះសេចក្តីសុខនិងសេចក្តីចម្រើនកើតមានគង់តែនឹងហុចផលឲ្យសេចក្តីសុខផ្លូវចិត្តស្ងប់ផ្លូវចិត្តនឹងកើតមានហើយមនុស្សអញ្ចឹងអត់ស្ងប់ទេផ្លូវចិត្តរស់នៅមានតែទ្រព្យប៉ុន្តែកចិត្តនឹងអត់ស្ងប់ទេហើយមែនញោមមើលប៉ិននិយាយចឹងទៅញោមធំដែរអភិបាលខេត្តមួយទាំងមូលមិនធម្មតាទេហើយញោមចង់និយាយថាអ្នកធំខ្លះមើលទៅអាត្មាមើលជីវិតដូចអត់សុខទេញោមហើយចេញដើរក៏ដោយសម្រានក៏ដោយសង្ស័យតែមួយថ្ងៃមួយថ្ងៃដេកចិត្តតែភ័យងាប់ហើយអារបស់ឯងហូបឆ្ងាញ់អាក្រែឯងនៅវិឡាឯងនៅនឹងមិនដឹងថ្ងៃណាគេយកវិញទេអានឹងអញបានមកដូចមិនសូវស្រួលហើយបើចេញជិះឡានទៅណាមកណាវិញញោមឲ្យកចាយពីមុខពីក្រោយចង់យាយយាយធ្លាក់បលាយអស់ចុះពីលើឡានភ្នែកលិចកោតជើងបងភ័យមិនដឹងភ័យរឿងអីហើយគេអត់ដឹងសោះប៉ុន្តែអ្នកណាអ្នកដឹងខ្លួនឯងនេះអ្នកដឹងបានចេះតែភ័យអញ្ចឹងរហូតឥឡូវនិយាយពីអ្នកធ្វើបន់វិញឧបមាដោយឯកឧត្តមអ្នកធ្វើបន់អ្នកសន្សំសេចក្តីល្អដឹងខ្លួនគាត់ច្បាស់ណាស់ថាអញមិនដែលធ្វើអីអាក្រក់ទេលើអ្នកណាទេអញ្ចឹងគ្មានចាំបាច់ប្របាក់អញញ៉ៃទេពីអ្នកយាយតានឹងជិះតឡានទៅប្រយតែពីអ្នកនឹងគ្មានបាច់អ្នកណាហែហោមទេចុះពីលើឡានកាន់ឈើច្រត់ដើរទៅរោងបនញោមមើលតែយាយតាពីយាយយាយតាចាស់ចាស់ទៅបានគាត់កាន់ឈើច្រត់ម៉ោង11 12យប់ទៅស្ដាប់ធម៌មកវិញមកមកដណ្ដប់យប់កាន់តែឈើច្រត់ពីអ្នកយាយតាក្លេះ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 គ្មានដាក់កវិតខ្លីសៀតនៅចកេះការពារខ្លួនទេមែនទេប៉ាថៅក៏អត់មានដាក់ការពារខ្លួនដែរហេតុអីសំណួរសួរថាហេតុអីចម្លើយឆ្លើយយ៉ាងខ្លីមកពីគាត់ដឹងតែខ្លួនគាត់មិនដែលទៅបៀតបៀនអាណាទេចឹងមិនបាច់ចាំដាក់ស្អីការពារទេយើងដើរទៅក៏គ្មានគេបៀតបៀនយើងដែរឃើញសុកកើតឡើងហីញោមគាត់ហូបតែប្រហុកទេប៉ុន្តែសើចលាន់ផ្ទះ2ផ្ទះ3មកពីអីចិត្តគាត់នឹងវាមិនដែលជាប់ជាពាក់ថាអញនឹងវាពិបាកចិត្តរឿងអីរឿងចេះរឿងចោះមកពីអត់ដែលធ្វើអាក្រក់ដល់តែអ្នកហូបមាន់ស្ងោមែនប៉ុន្តែមិនសូវស្រួលទេដេកទៅវាចេះតែចិត្តនឹងវាមិនសូវស្ងប់អាហ្នឹងបានព្រះអង្គសម្ដែងថាកម្មនឹងវាឲ្យក្តៅក្រហាយរហូតមិនស្ងប់ក្នុងចិត្តទេដូចជាសមោលទោលតាមប្រានឬក៏ឧបមាហាក់បីដូចជាដីជាប់នៅកង់រត់វិលជាប់ខ្លួនយើងជានិច្ចនាំឲ្យយើងភ័យព្រួយជានិច្ចគ្រប់ពេលអញ្ចឹងបានព្រះអង្គសម្ដែងថាឲ្យយើងរៀនចម្រើនសេចក្តីល្អចូលរឿងយើងវិញអាលសរសៀកន្លែងចប់កុំឲ្យវែងពេកបន្តិចទៀតចប់ឲ្យចប់រឿងហ្នឹងកុំឲ្យនៅម៉ាយលើកហើយ អូឥឡូវនិយាយពីរឿងនាងហ្នឹងដឹងរឿងអាពីមុនធ្វើអីនិយាយពីក្អែកនេះវិញអាគាត់ហ្នឹងមេឃប្រប៉ាន់មេឃមិនហើសុកសុកឆាវចូលវេលឆ្នាំងហើយយើងចេះតែសួរថាមេឃប្រប៉ាន់ណាហ្នឹងមិនហើមិនមកហើចូលវេលឆ្នាំងថាវាដល់ពេលដល់វេលាវាដែរហ្នឹងណាញោមកាលពី499ជាតិមុនអាគាត់ហ្នឹងចេះសត្វតែគេដុត500ជាតិដែរនាងហ្នឹងគេបោះតម្លាក់ទឹក500ជាតិដូចតែគ្នាដោយអាប៉ប៉ែគេយកមកកាត់ក្បាលអញ្ចឹង500ជាតិដូចគ្នារឿងសងកម្មហ្នឹងច្រើនណាស់ព្រះអង្គសម្ដែងក្នុងព្រះសតន្តបិដកមានរាប់រយរឿងរាប់ពាន់រឿងដែលយើងគួរពិចារណាប៉ិនលើកតែមួយរឿងហ្នឹងវាដល់ពេលហើយញោមនិយាយពីក្អែកហ្នឹងចេះកាលពី499ជាតិមុនគាត់ហ្នឹងជាកសិករព្រលឹមឡើងញោមដឹងស្រាប់ហើយកសិករព្រលឹមឡើងដឹងតែលេងញ៉ាំកលដាក់គោចេញពីផ្ទះដាក់គោចូលនឹមទៅដល់ស្រែភ្ជួរហើយគាត់នឹងស្រែនៅឆ្ងាយផងដាក់គោចេញពីផ្ទះតាំងពីម៉ោង4កន្លះទៅដល់ស្រែដាក់គោចូលនឹមភ្ជួរគ្នាតាំងពីម៉ោង5 7ភ្លឺរហូតដល់ម៉ោង1 10កន្លះថ្ងៃត្រង់ម៉ោង1 10កន្លះថ្ងៃត្រង់អត់មានដាក់ខ្នោះជីគ្នាចុះពីនឹមទេឲ្យស៊ីស្មៅផឹកទឹកអីសម្រាប់ខ្លះទេប្រពន្ធយកបាយទៅដល់អង្គុយចំតែងហូបបាយលើភ្លឺស្រែហើយគោដាក់គ្នានៅបិឈរចោលនៅកណ្ដាលស្រែដាក់បិឈរក្រោមនឹមហើយអាពីរអ្នកហ្នឹងវាពិភាក្សាគ្នាវាថាណែឯងមើលម្ចាស់យើងក៏ចិត្តបានម្លេះវិញប្រើយើងតាំងពីព្រឹករហូតដល់ថ្មនេះអត់មានដាក់យើងចុះពីនឹមឲ្យស៊ីស្មៅផឹកទឹកសម្រាប់ឯងបន្តិចសោះហើយគាត់គិតអាម៉េចហ្នឹងហើយខ្លួនគាត់នេះគ្រាន់តែហុយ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 ពីក្រោមអត់មានធ្វើអីធ្ងន់ផងគាត់ចេះទៅអង្គុយចំតែងហូបបាយហើយយើងមិនឲ្យស៊ីស្មៅផឹកទឹកឥឡូវព្រមព្រៀងគ្នាទៅបើគាត់ស៊ីបាយហើយមកប្រើយើងទៀតឈប់ដើរវានិយាយគ្នាអ្នកខ្លះស្ដាប់មិនបានទេប៉ុន្តែអាត្មាស្ដាប់បានមកយកមកនិយាយប្រាប់គេនិយាយអញ្ចឹងគេថាបើគាត់មកវិញប្រើយើងយើងឈប់ដើរគេព្រមព្រៀងគ្នាអញ្ចឹងទៅដល់ពេលញោមមកត្រឡប់មកវិញវាអត់ដើរមែនវាយអាម៉េចក៏មិនដើរដែរវាព្រមព្រៀងគ្នាហើយទៅហើយដល់ឲ្យវាយមិនដើរក្តៅក្រហាយធម្មតាអ្នកជួស្រែមានអាបថៅឬក៏បាត់ស្នៀតនៅចកេះសម្រាប់ដំសតិអីចូលនគរចូលអីក្រែងវាលងអីនោះដល់អញ្ចឹងទាញអាកបាត់ស្នៀតនៅចកេះចាក់ផ្លូវទៅមកវាយមិនដើរចាក់ផ្លូវចាក់ទៅវាទុកវេទនាខ្លាំងទៅខ្លាំងទៅវាឈឺចាប់ខ្លាំងទៅខ្លាំងទៅវាលុតជង្គង់ក្រឹបនឹងផុកមិនដើរឲ្យលុតជង្គង់ហ្នឹងចិត្តគ្នាជាសត្វណាញោមមើលកាលនុនអញ្ចឹងដែរព្រះអង្គបោកនុនហ្នឹងមិនមែនបោកតែមួយជាតិហ្នឹងឯងជាតិក្រោយយកនុនពងអាកាហ្នឹងទៀតជាមួយនាងជាអ្នកបតកល្យាណីទៅយកគេក្នុងរោងការមកហ្មងយកគេមកបួសហ្មងឯងក៏ទៅព្រះដូចជាបើយើងនិយាយទៅថាព្រះព្រះអង្គទៅបំបែកបំបាក់គេប៉ុន្តែតាមពិតព្រះអង្គរកវិធីដើម្បីឲ្យនុនហ្នឹងកុំឲ្យជាប់ជាពាក់កាលជាតិមួយនុនកើតជាសេះជាលាណាព្រះអង្គទៅជួយមកវិញលើកអីវ៉ាន់ដាក់ខ្នងលានុនហ្នឹងជាលាហើយព្រះសម្មាសម្ពុទ្ធនៃយើងនៅជាពពោធិសត្វដល់មកវិញលើកអីវ៉ាន់ដាក់លើខ្នងលាអាលានោះវាអត់ដើរហើយសួរថាម៉េចបានលែងដើរកលែងលែងលែងកើតឃើញនាងលាមួយទៀតគេពងអាបាក់កតុយវិចវិចអាញឹមអើតាមណែងដើមឈើមកងាកមុខមកមើលអញ្ចឹងទៅបានដឹងទៅអូលាអញជាប់ជាពាក់នឹងនាងនោះហើយហើយស្រឡាញ់នាងជាអ្នកបតកល្យាណីមិនមែនមួយជាតិទេអាជាតិហ្នឹងនាងជាអ្នកបតកល្យាណីតើជាលាហ្នឹងដែរហ្នឹងប៉ុន្តែព្រះបំបែកទៀតដល់កលេចមកឃើញដឹងដឹងអាលាអញស្បាស់ជាស្រឡាញ់នាងហ្នឹងបើអញ្ចឹងខ្សឹបប្រាប់តិចណែលាសម្លាញ់ចិត្តហើយឯងខំប្រឹងធ្វើការដឹកបន្តទៀតទៅបើយើងលក់ដាច់អស់ណាយើងនឹងរននាងកំមុំស្អាតតែឯងមួយជាងនាងហ្នឹងទៅទៀតណាចាំយើងទៅដឹងអាស្អាតជាងហ្នឹងឲ្យទៅទៀតគាត់នៅលើចឹងរត់វឹងប្រឹងអូទៅឃើញទេសត្វក៏វាត្រូវការពាក្យលួងលោមផ្អែមល្ហែមដែរណាមិនមែនតែមនុស្សទេហើយដល់តែឯងមិនឲ្យគ្នាស៊ីស្មៅផឹកទឹកហើយវាយគ្នាផងចាក់គ្នាផងវាតូចចិត្តដែរដែរវាអង្គុយនឹងផុកក្រឹបវាមិនទៅណាដល់វាតូចចិត្តអញ្ចឹងយកមើលអត់ដល់វាមិនទៅណាអញ្ចឹងក្តៅកាហាយធ្វើអាម៉េចក៏មិនទៅទាញសបើងទាញអស់មកយកសាំងមកចាក់ដុតគេទាំងរស់ណែកម្មប៉ុណ្ណឹងឲ្យញោមមើលមិនមែនកម្មប៉ុណ្ណឹងទេអាកម្មហ្នឹងដែលធ្វើឲ្យគាត់ហ្នឹងត្រូវគេដុត499ជាតិមកហើយគាត់តែគេដុតអាជាតិចុងក្រោយគ្មានអាណាដុតទេហើយចូលវេលឆ្នាំងខ្លួនឯងឆេះអស់ខ្ទេចអាហ្នឹងកម្មវាអញ្ចឹងហើយយើងទៅបន្ទោសអ្នកណាអាហ្នឹងបានព្រះអង្គសម្ដែងតកម្មទាយាតោកម្មយោនីកម្មពន្ធុកម្មបរិសារណាយ៉ាងកម្មង្គរិសាមិកល្យាណងវាបាបការីវាតសតិយាតោភវិសតិយាតិសង្វបតេពិយ៉ាងតាតិសង្លបតេបលាំងសត្វលោកទាំងអស់កើតមកមានកម្មជាផៅពងមានកម្មជាទាយាទមានកម្មចម្រដករៀងរៀងខ្លួនចាត់ចែងរៀបចំសំគុំឲ្យយើងឲ្យបាត់អត់មានអ្នកណាអ្នករៀបទេកម្មនឹងវារៀបមកត្មងជាមរតកជាផៅពងជាទីយាទរបស់យើងមកអ្នកណាសាងនៅក្របពូជណាដាំនៅពុកក្របពូជណាផ្លែផ្ការមីចេញមកអញ្ចឹងកម្មអ្នកកាត់ក្តីរឿងសត្វលោកអត់ស៊ីសំណុកអត់មុសាកាត់យុត្តិធម៌តាមហេតុការយើងព្រះអង្គសម្ដែងពីព្រះសិរីបុត្រកាលនោះព្រះសិរីបុត្រព្រះអង្គលោកនាំអគ្គសាវក500អង្គនិមន្តគោចរបិណ្ឌបាតដល់តែនិមន្តបិណ្ឌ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 រហូតផ្លេចខ្លួនដល់ផ្ទះញោមស្រីខ្លួនឯងហើយញោមស្រីនោះនិយាយពីអត់មានសទ្ធាក្នុងពុទ្ធសាសនាទេញោមព្រះសិរីបុត្រណាញោមញោមស្គាល់ព្រះសិរីបុត្រទេ អត់ស្គាល់ទេលើតែឈ្មោះណាបាទអូកើតមិនតាន់បាទតាន់តែអាត្មាអញ្ចឹងណាញោមព្រះសរិបុត្រញោមអត់មានសទ្ធាជាមនុស្សមិច្ឆាទិដ្ឋិណាហើយព្រះសរិបុត្រជាអគ្គសាវកស្វែងណាញោមមើលមិនធម្មតាអីហើយញោមស្រីមិច្ឆាទិដ្ឋិអត់ជឿលើពុទ្ធសាសនាលើឈ្មោះព្រះជេរព្រះលើឈ្មោះអគ្គសាវកជេរអគ្គសាវកឃើញលោកដើរបន់បាបជេរសត្វតែអតងោលអើគេជេរអតងោលហ្នឹងវាត្រូវមែនព្រោះវាអត់សក់ហើយដូចអាត្មាថ្ងៃនេះរៀងនៅហ្នឹងដោយសារវាមិនតាន់ដល់ថ្ងៃតែដល់ថ្ងៃហ្នឹងអាលីងអាលីងថ្ងៃមួយព្រះសរិបុត្រនាំអគ្គសាវក500អង្គនិមន្តទៅបិណ្ឌបាតណាទៅដល់ភ្លេចខ្លួនដល់ផ្ទះញោមស្រីដល់ទៅដល់ផ្ទះញោមស្រីអើលោកកូនមកហើយក៏វាຕົកអាសេចក្តីក្រោតនេះមកដុំសិនណាទទួលលោកកូនដោយរីករាយក៏ព្រោះលោកកូនមកហើយណាទទួលលោកកូនប៉ុន្តែលោកកូនចេញទៅផុតជេរពីក្រោយព្រះសរិបុត្រចេញមកផុតជេរពីក្រោយអញអញអញធំលែងបានឥឡូវហើយអញអញគ្រឹតណាស់អាខ្លួនឯងទៅបួសមិនមិនសក់មិនសាប់នាំពួកអតងោលមក5 600នាក់មកសម្រុកឲ្យពេញផ្ទះអញរកតែកន្លែងទៅណាមកណាមិនរួចយកបាយអញទៅអស់ទៀតមិនចិញ្ចឹមថែរក្សាអញចេះមួយចុះពីរដៀលកូនខ្លួនឯងដៀលអគ្គសាវកណាព្រះសរិបុត្រដឹងក៏លឺសំឡេងប៉ុន្តែលោកអត់ក្រោតក៏អត់ក្រោតតនឹងញោមស្រីវិញទេអត់ថាយ៉ាងម៉េចទេណាព្រោះដឹងនិស័យរបស់ញោមស្រីជាតិហ្នឹងគឺមិច្ឆាទិដ្ឋិទាញគាត់អត់តាន់បានទេណាមិច្ឆាទិដ្ឋិទិញពេញទីព្រោះព្រះអរហន្តនិងព្រះអរិយបុគ្គលព្រះសម្មាសម្ពុទ្ធមុននឹងព្រះអង្គសម្ដែងធម៌ប្រោះបុគ្គលណាបតល់តែបុគ្គលហ្នឹងមានអីមានឧបនិស្ស័យហ្នឹងណាតល់តែសត្វហ្នឹងមាននិស័យបានលោកប្រោះអញ្ចឹងវាមិនតាន់ដល់ពេលវេលាត្រូវប្រោះកើតទេហើយលោកអត់ខឹងតបតអីទេណាអត់ខឹងតបតទេលោកនាំអគ្គសាវកត្រឡប់មកវត្តវិញមកដល់វត្តភិក្ខុទាំងឡាយប្រជុំគ្នានិយាយរឿងហ្នឹងបងថាអូភិក្ខុមើលហេតុអីណោះបានជាព្រះសរិបុត្រលោកជាព្រះអរហន្តណាបានសម្រេចពធជាន់ខ្ពស់ហើយណាហេតុអីបានលោកបានមកបួសជាបព្វជិតហើយរហូតដល់បានសម្រេចពធជាន់ខ្ពស់ហើយណាតែញោមស្រីរបស់លោកបែរជាបុគ្គលមិច្ឆាទិដ្ឋិមិនជឿលើពុទ្ធសាសនាមានចិត្តអាក្រក់អន្តរថៃដូច្នេះណាកំពុងតែនិយាយប្រជុំគ្នាអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គនិមន្តចូលមកភិក្ខុទាំងឡាយនាំរឿងហ្នឹងទៅទូលថ្វាយព្រះសម្មាសម្ពុទ្ធបានព្រះអង្គសម្ដែងពាក្យអាត្មាថាមុនហ្នឹងព្រះអង្គសម្ដែងថាបុគ្គលដែលមានដែលដឹងសេចក្តីក្រោធតាមរយៈសោតប្រសាទឮក៏ដោយឃើញរឿងមិនល្អក៏ដោយណាដែលគេធ្វើចំពោះខ្លួនយ៉ាងណាក៏ដោយមិនមានសេចក្តីក្រោធតបតចំពោះបុគ្គលនោះវិញណាបុគ្គលនោះតថាគតឲ្យឈ្មោះថាជាអីណាជាព្រាមណោះស្ដាប់ហោឲ្យចាំញោមណាព្រោះបុគ្គលនោះមិនមានសេចក្តីក្រោធតថាគតឲ្យឈ្មោះថាព្រាមណាមួយទៀតព្រះអង្គសម្ដែងថាបុគ្គលដែលមានសច្ចៈនិងធម្មៈបុគ្គលនោះក៏ជាព្រាមដែរស្គាល់សច្ចៈទេស្គាល់សច្ចៈពិតទៀងត្រង់ណាសច្ចរិតយុត្តិធម៌ណាធម្មៈគឺអ្នកដែលមានធម៌ជាទីពឹងណាមានសេចក្តីល្អក្នុងខ្លួនណាធម្មៈនឹងគឺធម្មជាតិនៅជុំវិញខ្លួនយើងណាធម្មជាតិដែលត្រង់យើងគ្រប់គ្នាណាមនុស្សម្នាក់ម្នាក់បើមិនមានធម៌ក្នុងខ្លួនអត់សុខទេណាអ្នកខ្លះគេថាយកធម៌មកធ្វើអីណាចាំបាច់ត្រូវការធម៌ទៅអីរាល់ថ្ងៃនេះឲ្យតែមានកវលធំធំខ្សែកធំធំខ្សែដៃធំធំផ្ទះធំធំឡានល្អខ្ញុំបំរើស្វែងស្រាំសុខមិនបាច់ចាំយកធម៌មកទេមែនទេណាអ្នកខ្លះគេនិយាយចឹងមែនទេប៉ិនមកពីគាត់មិនទាន់យល់អត្ថន័យនៃពាក្យថាធម៌បើមានតែវេលាមានតែទ្រព្យសម្បត្តិមានតែខ្ញុំបំរើមានប្រពន្ធល្អមានកូនល្អតែបើមិនមានធម៌គឺអត់សុខទេណាមកពីមានធម៌ហ្នឹងហើយបានមកពីប្រពន្ធមានធម៌ហ្នឹងហើយបានប្រពន្ធល្អមែនទេណាមកពីកូនមានធម៌ហ្នឹងហើយបានកូនល្អហើយបើគ្មានធម៌បើមិនល្អមិននឹងមានធម៌ណាអឧទាហរណ៍ថាបើសិនជាអត់ធម៌រស់នៅអត់សុខយ៉ាងម៉េចមានតែទ្រព្យហើយអត់ធម៌រស់នៅអត់សុខបើសិនជាមនុស្សអត់ធម៌ប្តីក្បត់ប្រពន្ធប្រពន្ធគាត់ប្តីឆ្លោះទាស់តែងខ្វាយកំណត់ជេរបចោដៀលថ្មេះវាយដំទាត់ធាក់កាប់ចាក់ឆ្លោះទាស់តែងខ្វាយកំណត់មែនមែនយោក្តៅក្រហាយរាល់ថ្ងៃណាហ្នឹងមកពីអត់ធម៌ក្នុងខ្លួនណាឧទាហរណ៍មួយទៀតបើសិនជាកូនមិនមានធម៌មេត្តាចិត្តនៅក្នុងខ្លួនកូននោះនឹងលើកដៃកាប់ម៉ែកាប់ឪមែនទេណាខ្វះតែមេត្តាមួយវិនាទីកូនអាចសម្លាប់ម៉ែសម្លាប់ឪបានដូចជាអ្នកខ្លះលើកដៃកាប់ម៉ែកាប់ឪមកពីខ្វះអីខ្វះមេត្តាធម៌ឃើញទេខ្វះករណាធម៌គ្មានសេចក្តីអាណិតគ្មានសេចក្តីតូតុនទៅរកម្ដាយរកពុកអញ្ចឹងមនុស្សមិនអាចរស់នៅអត់ធម៌បានទេ ដាច់ខាតត្រូវតែមានធម៌គ្រាន់តែគេមិនដឹងថាគេកំពុងរស់នៅជាមួយធម៌តែប៉ុណ្ណោះជាងយើងធ្វើម៉េចខំចម្រើនសេចក្តីល្អដើម្បីឲ្យបានឈ្មោះថាជាព្រាហ្មណ៍គ្រប់គ្នាណាញាតិញោមណាសូមអនុមោទនាហ្នឹងហើយនិយាយពីរឿងអានិសង្សរាប់បាតនេះពីព្រោះលោកយាយធ្វើបន់រាប់បាតព្រះសង្ឃ118អង្គស្អែកនេះណាអានិសង្សរាប់បាតណាមានអានិសង្សច្រើនណាស់ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាយោភាចនសហសេពរណੰវរភោចនੰតតិយាបរិមាណានੰឯកបដ្ឋំពនិលភេពុទ្ធោបាតេសារីពតោយេចញ្ញេអកសាវកាបុគ្គលកាលឲ្យនៅភាជនៈ1000ក៏មិនបានស្មើនឹងភោជនមួយបាតដែលគេបានឲ្យហើយដល់ព្រះសារីបុត្រដល់ព្រះសារីបុត្រនិងពួកអគ្គសាវកទាំងឡាយណាអានុភាពនៃបាយដែលពេញក្នុងបាតនោះមានអត្តភាពរមែងញ៉ាំងបុគ្គលដែលធ្លាក់ទីថោកទាបឲ្យទៅកាន់ទីខ្ពង់ខ្ពស់ឧត្តមឧត្តមប្រសើរបានតើនេះមកយាយណាភាជនៈ1000មិនបានស្មើនឹងបាយមួយបាតណាស្គាល់ភាជនៈទេណាបាយដែលយើងដាក់ថាសដាក់ចានដាក់ភៀកដាក់ផ្តិលហ្នឹង1000ផ្តិល1000ផើងមិនបានស្មើនឹងបាយមួយបាតទេតើណាណាវាមានតម្លៃណាស់ណាមានតម្លៃណាស់ណាអញ្ចឹងស្អែកយើងរាប់រហូតដល់118បាតមិនតិចទេណាហើយកូនកូនអ្នកនៅភ្នំពេញចេះរាប់បាតឯនៅចេះណាណាបើ108អង្គដាក់ដេញពីណាមកមុនណាពីក្បាលមកមុនណាប្រយ័ត្នដូចរឿងគេនិយាយណាអើកូនអ្នកភ្នំពេញគាត់មិនទៅដែលដាក់បាតអីគ្នាណាកូនអ្នកស្រុកស្រែប៉ុន្តែគាត់មកនៅភ្នំពេញតាំងពីក្មេងណាមកនៅពេញដល់ពេលថ្ងៃខែមនសន្តរដូវទៅលេងផ្ទះហើយដល់ទៅដល់ផ្ទះម៉ែដាក់បាតរាល់ថ្ងៃអញ្ចឹងហើយដល់ថ្ងៃហ្នឹងកូនកំមុំគេមកលេងផ្ទះហើយទៅទៅយកបាយយកទៅរត់លោកហើយគ្នាវាក្មេងវាមិនដឹងដាក់យ៉ាងណាវាសួរម៉ែដាក់ពីណាទៅមុនម៉ែម៉ែនោះក៏ឡើយមាត់ដាក់ពីក្បាលមកមុនហើយគ្នាវាមិនដឹងក្មេងដាក់ពីក្បាលមកមុនហើយអាបាយទឹមដួសចេញពីឆ្នាំងញោមមកថ្ងៃហ្នឹងដាំបាយបបរឈ្មោលទៀតវារីកតិចតិចប៉ិប៉ិទៅទៀតណាកូនឯនោះទាញមកវែកមកដាក់ពោកលើប្រកេះលោកហ្នឹងមកវែកទៅហើយអាបាយហ្នឹងវាអត់ងាយចេញកោះវែកហ្នឹងទៀតណាកោះទៀតណាមួយមកពោកពីរមកពោកបីមកពោកគេរឿងកំប្លែងគេដែលនិយាយទៅអាត្មាក៏ស្ដាប់ទៅសើចដែររឿងហ្នឹងដល់នៅលោកចុងក្រោយគេនេះលោកក្មេងលោកមានកម្លាំងក៏ដាក់បានតែលោកតា4អង្គលោកនេននេះឯងអញអត់នៅទេបងទៅហើយរត់បងម៉ែនោះក៏លេខមកពុទ្ធោហើយអញថាឲ្យដាក់ដេញពីក្បាលអាត់ហ្នឹងក្បាលអាត់មានន័យថាអង្គដែលមានភាសាចាស់ជាងដាក់ដេញពីហ្នឹងមកតើណាអង្គណាដែលមានភាសាចាស់ជាងហ្នឹងគេហៅថាក្បាលអាត់ក្បាលអាត់ហ្នឹងខាងដើមគេហ្នឹងណាប៉ិនគាត់និយាយវាមិនអស់ពាក្យដាក់ដេញពីក្បាលមកមុនណាម៉ែណោះយកបាយយកទៅដាក់លើប្រកែះលោកមែនបងសវេសវាចុះពីលើផ្ទះមកមិនដឹងបានអីជូតវាបញ្ញាពេកក៏ទាញជាជាពុតមកជូតឆ្វាច់ឆ្វាច់លើប្រកែះលោកហ្នឹងទៀតបងណែរឿងគេនិយាយទេវាមិនមែនរឿងព្រះទេអញ្ចឹងបាទអាត្មាសួរកូនកូនហ្នឹងចេះរាប់ទៅនៅចេះហើយណាហ្នឹងហើយណាអញ្ចឹងអានិសង្សនៃការរាប់បាយនេះបងបាយដែលយើងដួសដាក់ភាជ1000ភាជក៏មិនស្មើនឹងបាយដែលពេញក្នុងបាតមួយបាតនេះដែរណាហើយអានិសង្សនៃការរាប់បាយពេញក្នុងបាតនេះមានអានិសង្សអាចញ៉ាំងអត្តភាពបុគ្គលដែលធ្លាក់ចុះក្នុងអបាយភូមិ4នរកប្រែតអវិជ័យតិរិឆានអសុរកាយណាឲ្យលោករួចពីទីទាបពំរាតស្មើនឹងដាក់ដល់ទីឋានបរមសុខបានដោយអំណាចនៃបាយដែលពេញក្នុងបាតណាមានអានិសង្សណាស់មិនដូចកាលពីសម័យព្រះណានឹងរឿងផ្សេងណាដោយពនាងវិសាខាអនាថបណ្ឌិកសិទ្ធិអីនិមន្តទៅឆាន់ម្ដងម្ដងណា500អង្គរួមជាមួយនឹងអគ្គសាវកមានព្រះសម្មាសម្ពុទ្ធជាប្រធានណាមកព្រឹក500អង្គមកព្រឹក500អង្គហើយរៀងរាល់ថ្ងៃឧបោសថសិល5 500អង្គ5 500អង្គរៀងរាល់សិលណាលោកយាយវិសាខាណាលោកសមាទានកាន់យកនសិលជាទីពឹងដល់ប្រសើរបានសម្រេចសោតាតាំងពីក្មេងតាំងពីអាយុ6ឆ្នាំហើយជាស្ត្រីបញ្ចពិតកល្យាណីស្ត្រីលំអ5លំអសក់លំអស្បែកលំអវ័យលំអអ្វីអ្វីផ្សេងទៀតណា ណាបញ្ចពិតកល្យាណីជាស្ត្រីដែលមានលក្ខណៈពិសេសទាំង5ស្បែកហ្នឹងអាយុ120ហើយប៉ិនដូចក្មេង8 10ចឹងលោកយាយវិសាខាណាញោមហើយអត់មានពឹងពាក់ណាបើក្លិនវិញអត់មានចាំបាច់ពឹងពាក់ទឹកអប់អីទេអត់ទេបាទណាគឺក៏អូបឯងដោយបុណ្យអំណាចបុណ្យកុសលរបស់គាត់ណាស្បែកវិញអត់មានចាំបាច់ពឹងណាត្រាំទឹកដោះគោឬក៏រេវ៉ាឡនរវ៉ាសេលីនអីយកមកជំនួយអត់ទេណាគឺស្អាតស្អាតណាណាដោយអំណាចបុណ្យកុសលរបស់គាត់ណាហើយបើអង្គុយក្នុងចំណោមបរិស័ទអញ្ចឹងឧទាហរណ៍ទៅស្ដាប់ធម៌ព្រះសម្មាសម្ពុទ្ធអង្គុយក្នុងចំណោមបរិស័ទទាំងឡាយ500ឬ1000នាក់ណាអង្គុយក្បែរកូនក្បែរចៅមើលទៅច្រឡំចៅច្រឡំកូនដែរមិនដឹងមួយណាលោកយាយវិសាខាមើលអត់ដឹងតើគាត់ងើបឡើងកាន់ឈើច្រត់មិនដឹងទៅអនោះហើយលោកយាយវិសាខាប៉ិនបើអង្គុយធម្មតាអញ្ចឹងអត់ដឹងតើលោកយាយវិសាខាទេព្រោះអីព្រោះមុខមាត់សាច់ឈាមរបស់គាត់នៅតែក្មេងដូចក្មេង8ដណ្ដប់អញ្ចឹងណាឃើញទេណាវាល្អអញ្ចឹងណាហើយយើងធ្វើបុណ្យប្រាថ្នាសុំឲ្យបានល្អដូចលោកយាយវិសាខាទៅញាតិញោមចង់បានទេហ៎ញោមញោមចង់អូណាញោមញោមស្ត្រីស្ត្រីយើងមិនបាច់ទេញោមហើយបើមិនចង់បានអាម៉េចបើមិនសៅមួយថ្ងៃមួយថ្ងៃនៅរមុខកញ្ចក់បាទណាមុននឹងមកហូបការមុននឹងតប៉ុននឹងនៅឡើងឆ្លោះចុះឆ្លោះឡើងឆ្លោះចុះឆ្លោះឲ្យញឹមដាក់កញ្ចក់ហ្នឹងញោមបាទណាហីអញដូចដាក់អាស៊ីជពូទៅដូចមិនសូវសមក៏ដាក់អាស៊ីលៀបវិញបាទហីអាស៊ីលៀបដូចមិនសូវសមដាក់ពណ៌ស្វាយវិញហ្មងអាស្វាយដូចមិនសូវសមដាក់ទឹកបិចវិញបាទគ្រាន់តែផ្លាស់ឯងបដូរហ្នឹងញោមបាទ4 10សម្រាប់តម្រាំត្រូវចិត្តណាណាហើយសើចឲ្យញឹមសើចឲ្យញឹមដាក់កញ្ចក់ហ្នឹងព្រោះស្រឡាញ់ណាព្រោះតែសេចក្តីស្រឡាញ់ណាអានឹងហើយដែលព្រះសម្មាសម្ពុទ្ធលោកឲ្យយើងរៀនកាត់រៀនលះណាបើសិនជាយើងស្រឡាញ់ចំពោះអត្តានេះខ្លាំងណាຕົកព្រោះអត្តាហ្នឹងក៏ខ្លាំងអញ្ចឹងដែរណាស្រឡាញ់កូនកាន់តែខ្លាំងຕົកព្រោះកូនក៏កាន់តែខ្លាំងស្រឡាញ់ស្វាមីខ្លាំងຕົកព្រោះស្វាមីក៏កាន់តែខ្លាំងដែលអាត្មាធ្លាប់ឲ្យនិយមន័យថាបើស្រឡាញ់ខ្លួនឯងខ្ញុំនឹងខ្លួនឯងណាស្រឡាញ់ប្តីខ្ញុំនឹងប្តីណាស្រឡាញ់កូនខ្ញុំនឹងកូនណាយល់ទេញោមជឿដែរស្រឡាញ់ខ្លួនឯងខ្ញុំនឹងខ្លួនឯងស្រឡាញ់កូនខ្ញុំកូនស្រឡាញ់ស្វាមីខ្ញុំស្វាមីហេតុអីណាហើយយើងពិចារណាមើលស្រឡាញ់ខ្លួនឯងខ្ញុំនឹងខ្លួនឯងយ៉ាងម៉េចមនុស្សយើងមួយថ្ងៃមួយថ្ងៃញោមមកនិយាយពីរវល់គ្មានស្ទើរតែគ្មានពេលសម្រាកបងចេញចក្រានចូលចក្រានផ្សារផងអីផងបោកផងគក់ផងអ៊ុតផងងូតផងរៀបចំគ្រប់សពបែបយ៉ាងទាំងអស់គ្រាន់តែបាយមួយថ្ងៃចូល3 4 5ពេលបងហ្នឹងហើយចេញចក្រានចូលចក្រានចេញចក្រានចូលចក្រានបើស្លកកោផងតាំងពីព្រឹកទៅថ្ងៃមកបានហូបបងណាអីបើកកោយើងឥឡូវនេះដូចលឿនទេញោមអ្នកនៅពេញនេះក៏អត់ពិបាកទេព្រោះបន្លែមកហូបអីគេលក់ផ្សំឲ្យស្រាប់ស្រាប់ប៉ិនបើអ្នកស្រែផងញោមបើថាចង់ហូបកកោសិតសេទូរលេខទុកមុននោះបងនេះណាតសេកត់សភៅនេះទ្របញងមាននៅផ្ទះប្អូនចុងភូមិនោះបាទហើយក្តាប់ខ្នុលនោះផ្ទះយីអឿននោះបាទណាហើយចេកក្រោយផ្ទះយើងនេះបាទហើយស្លឹកបាសនោះព្រៃចកាយើងខាងកើតនោះបាទតសេទុកមុនហើយស្អែកឡើងដើរផ្សំមែនទេយាយណាខំប្រឹងបាទខំប្រឹងគ្រប់សពបែបយ៉ាងដើម្បីខ្លួនឯងហ្នឹងខ្ញុំនឹងខ្លួនឯងឃើញទេហើយបើស្រឡាញ់ប្តីយាយថាពីផ្គត់គង់រៀបចំបាយទឹកនំចំណីត្រីសាច់ខោអាវបោកគុកអ៊ុតរៀបចំតាំងពីអរិយាបថពាក្យសម្ដីគ្រប់សពបែបយ៉ាងទាំងអស់ធ្វើយ៉ាងម៉េចឲ្យតែប្តីយកចិត្តទុកដាក់ប្តីស្រឡាញ់មែនទេញោមណាឃើញទេឃើញខ្ញុំនឹងប្តីខ្ញុំនឹងខ្លួនឯងទេណាហើយកាលណាយើងវង្វេងនឹងអាហ្នឹងយើងអត់មានពេលលះកាត់ទៅបំពេញសេចក្តីល្អចម្រើនសេចក្តីល្អអីកើតទេអញ្ចឹងបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គរកឲ្យរៀនលះណាហើយបើលះមិនបានទេណាឲ្យចម្រើនសេចក្តីល្អរឿយរឿយក្នុងខណ្ឌសន្តានកាលណាញោមមានសច្ចៈនិងធម្មៈក្នុងខ្លួនព្រះសម្មាសម្ពុទ្ធឲ្យឈ្មោះញាតិញោមថាជាព្រាហ្មណ៍ណាព្រាហ្មណ៍ពាក្យថាព្រាហ្មណ៍មួយម៉ាត់ល្អណាស់ញោមណាដូចជាអាត្មាគ្រប់ព្រះអង្គនេះគេឲ្យឈ្មោះថាព្រាហ្មណ៍ណាសមណៈព្រាហ្មណ៍ឃើញទេគេឲ្យឈ្មោះថាព្រាហ្មណ៍អញ្ចឹងញោមបានឈ្មោះថាព្រាហ្មណ៍លុះត្រាតែញោមមានធម៌ពីរក្នុងខ្លួនសច្ចៈមួយនិងធម្មៈមួយណានឹងមិនមានសេចក្តីក្រោធក៏ឈ្មោះថាជាព្រាហ្មណ៍ហេតុអីបានអាត្មាបញ្ជាក់ថាអញ្ចឹងមិនអាត្មាបញ្ជាក់ទេព្រះបញ្ជាក់ប៉ិនលោកអ្នកមកទេសតពីព្រះដូចជាសម័យពុទ្ធកាលណាព្រះអង្គគង់នៅជាធរមានម្ល៉េះមានស្ត្រីម្នាក់ កាលពីដើមឡើយនាងមានណាញោមមានទ្រព្យសម្បត្តិរាប់សែនកោតប៉ិនដោយសារតែក្រុងហ្នឹងកើតអហិវាតរោគទៅណាម្ដាយឪពុកបងប្អូនហ្នឹងស្លាប់អស់នៅសល់តែខ្លួនឯងម្នាក់ឯងដល់អញ្ចឹងខ្លួនជាស្ត្រីអស់ម្ដាយឪពុកបងប្អូនទៅណាវាមិនដឹងធ្វើការរកស៊ីអីចេះតែចាយអាទ្រព្យហ្នឹងយូរយូរទៅវាអស់ទ្រព្យហ្នឹងណាដល់អស់ទៅលុកផ្ទះលុកអីអស់គេអកនឹងលុកអស់រហូតដល់ក្រលហេមលហាមមិនដឹងពីពឹងអីណាដាច់ចិត្តព្រោះកពើរះហើយស្អីក៏ហ៊ានធ្វើដែរមនុស្សយើងណាកពើរះហើយស្អីក៏ធ្វើដែរអញ្ចឹងមិនដឹងរកស៊ីអីព្រោះគេអកអីលុកអស់ហើយកាន់តឡោកដើរសុំទានតាមសញ្ញាផ្ទះអ្នកដតីចាំមើលអានិសង្សបាយដែលដាក់ក្នុងបាតហ្នឹងវាមានអានិសង្សយ៉ាងម៉េចណាដើរសុំទានតាមសញ្ញាផ្ទះអ្នកដតីញោមឲ្យខ្លួនជាស្ត្រីណាជួនកាលទៅក៏គេដាក់ឲ្យទៅជួនកាលក៏គេមិនដាក់ឲ្យណាហ្នឹងហើយជួនកាលទៅគេអត់ដាក់ឲ្យហើយគេគប់គេទាត់គេធាក់គេជេរគេបញ្ចោគេដៀលគេថ្មេះទៀតរត់ទៅកន្លែងផ្សេងទៀតថ្ងៃខ្លះសុំ3ថ្ងៃក៏អត់បានបាយក៏មានបងយប់កន្លែងណាដេកកន្លែងហ្នឹងត្រូវភ្លៀងត្រូវខ្យល់ខ្លួនជាស្ត្រីពិបាកវេទនាណាអង្គុយត្បោងក្បាលតគុំសំណោះខ្លួនឯងថាខ្លួនធ្លាប់មានទ្រព្យច្រើនធ្លាប់មានគ្រួសារមានសុភមង្គលតែដោយអំណាចកម្មរបស់ខ្លួនបានធ្លាក់កម្រិតនេះធ្លាក់ដល់កម្រិតហ្នឹងណាថ្ងៃមួយទៅសុំគេវាមិនបានអត់បាយ3ថ្ងៃហើយទៅដេកនុកមុខផ្ទះមេនុកម្នាក់ដល់ផ្ទះមុខផ្ទះមេនុកហ្នឹងសម្រាកនៅហ្នឹងព្រលឹមឡើងគេភ្ញាក់ពីសម្រានមកបើកទ្វារមកឃើញនាងទុរគតធីតាគេឲ្យឈ្មោះថានាងទុរគតធីតាណាបើកទ្វារមកឃើញនាងដេកនៅមុខផ្ទះហ្នឹងណាកើតសេចក្តីអាណិតសវ៉ាចូលទៅក្នុងផ្ទះចូលទៅចក្រានមើលប៉ើងឆ្នាំងកៃឡូវាមានសល់បាយប៉ើងឆ្នាំងទៅវាអត់ឃើញមានសល់សល់បាយក្តាំងម្ដុំកោសបាយក្តាំងហ្នឹងយកមកដាក់នៅត្រឡោករបស់នាងហ្នឹងណាដាក់នៅត្រឡោកហ្នឹងនាងភ្ញាក់ឡើងឃើញបាយក្តាំងហ្នឹងនិយាយថាពីអកាន់បាយក្តាំងឲ្យញ័រដៃទៅត្រឹកញោមព្រោះវាអត់បាយ3ថ្ងៃហើយអត់បាយ3ថ្ងៃហើយលើកបាយក្តាំងហ្នឹងបំរុងនឹងដាក់ក្នុងមាត់ឲ្យញ័រសឹងតែកាន់សឹងតែធ្លាក់កាន់មិនជាប់ព្រោះអត់បាយ3ថ្ងៃណាលើកបំរុងដាក់ដល់មាត់ព្រះបច្ចេកពុទ្ធព្រះអង្គប្រមើលមើលមកឃើញនាងហ្នឹងមាននិស័យបងចឹងលោកក្រងស្បង់ជីវរសម្ដែងបដិហាហោះវឹងមកប្រតិដ្ឋាននៅមុខនាងនោះណែព្រះអរហន្តនិងព្រះអរិយបុគ្គលទោះបីជាដឹងថាបាយក្តាំងវាមិនមែនបាយល្អក៏មកដែរតើនេះញោមប៉ិនបើអ្នកធម្មតាណាញោមណាពេលខ្លះជាពុទ្ធជនបងដាក់បាយក្តាំងតែមិនសួរសួរទេណាឆ្ងល់ប៉ិនព្រះអរិយបុគ្គលអត់ទេទោះបីអ្នកនោះមានអីឬមិនមានអីឲ្យតែមាននិស័យត្រូវដល់ពេលវេលាត្រូវប្រោះលោកត្រូវតែមកប្រោះណាចឹងហោះវឹងមកដល់នៅមុខនាងហ្នឹងណាគ្រាន់តែលើកបាយងើយឡើងឃើញព្រះបច្ចេកពុទ្ធឃើញស្បង់ជីវរក្រហមក្រហមស្រក់ទឹកភ្នែកម៉ាត់ម៉ាត់បងណាបំរុងនឹងដាក់បាយក្តាំងនឹងចូលមាត់ហើយឃើញលោកនិមន្តមកដល់ស្រក់ទឹកភ្នែកហើយពិចារណាខ្លួនឯងទៅអោណជីវិតខ្ញុំណាខ្លួនជាស្ត្រីស្ដីទុនណាប្រពន្ធគេប្តីស្លាប់ចោលម្ដាយស្លាប់ចោលឪពុកស្លាប់ចោលបងប្អូនស្លាប់អស់ទ្រព្យសម្បត្តិលុកគេអកលុកអស់មិនដឹងជាទីពឹងអីរស់នៅក្រខ្សត់លំបាកតោកយ៉ាក់វេទនាសុំទានតាមសញ្ញាផ្ទះអ្នកដតីថ្ងៃខ្លះក៏គេដាក់ឲ្យថ្ងៃខ្លះក៏គេមិនដាក់ឲ្យណាថ្ងៃនេះខ្ញុំអត់បាយ3ថ្ងៃហើយណាបុណ្យកុសលគេដាក់បាយក្តាំងឲ្យខ្ញុំម្ដុំនេះមកពីខ្ញុំមិនបានធ្វើបុណ្យសន្សំសេចក្តីល្អបានច្រើនកាលពីអតីតទើបបច្ចុប្បន្ននេះខ្ញុំទទួលផលមិនល្អដូចនេះដែរដូច្នេះខ្ញុំសុខចិត្តលំបាកបច្ចុប្បន្ននេះតែខ្ញុំមិនសុខចិត្តលំបាកនៅពេលណាណាហ៎នៅពេលអនាគតខាងមុខទៀតទេណាខ្ញុំមិនសុខចិត្តលំបាកនៅពេលខាងមុខទៀតទេដាច់ចិត្តយកបាយក្តាំងមកដុំដែលលើកបំរុងដាក់ដល់មាត់នឹងដាក់បាតព្រះបច្ចេកពុទ្ធហើយបួងសួងសច្ចាប្រាថ្នាថាសូមឲ្យខ្ញុំព្រះអង្គកើតជាតិណាណាកុំឲ្យស្គាល់ពាក្យថាអត់កុំឲ្យស្គាល់ពាក្យថាឃ្លានបងសច្ចាប៉ុណ្ណឹងព្រះបច្ចេកពុទ្ធលោកសម្ដែងតែអិច្ឆិតាំងបដ្ឋិតាំងតុមហង្ខបមេវសមិច្ចតុណាបាយក្តាំងដល់បាតមកដុំដាក់បាតបាយក្តាំងមកដុំទេណាញោមណាចាំមើលអានិសង្សបានយ៉ាងម៉េចណាព្រះអង្គសម្ដែងតែអិច្ឆិតាំងបដ្ឋិតាំងតុមហង្ខបមេវសមិច្ចតុសេចក្តីប្រាថ្នាសច្ចារបស់នាងយ៉ាងណាសូមឲ្យបានសម្រេចដូចសេចក្តីប្រាថ្នារបស់នាងចុះបងលោកសម្ដែងតែប៉ុណ្ណឹងនាងដាច់ខ្យល់ទៅព្រោះវាអត់បាយ3ថ្ងៃហើយញោមដាច់ខ្យល់ទៅណាដល់តែស្លាប់ពេលហ្នឹងចុតិបរិសន្ធិនៅក្នុងឋានត្រៃត្រឹងទេវលោកសួគ៌ណាសោយសម្បត្តិទឹកនៅក្នុងស្ថានទេវលោកនិយាយកាត់កាត់ដល់តែសញ្ញុតចត់ចាកពីឋានទេវលោកមកកើតក្នុងមនុស្សលោកណាជាកូនសេដ្ឋីបុត្រអ្នកមានទ្រព្យសម្បត្តិច្រើនស្ដុកស្ដំនៅក្នុងក្រុងសាវត្ថីណាហើយជាស្ត្រីដែលមានរូបសម្បត្តិស្អាតជាងស្ត្រីនានាមានកម្លាំងពលំរឹងមាំហើយតាំងពីកើតដឹងក្តីមិនដែលស្គាល់ពាក្យថាខ្វះ មិនដែលស្គាល់ពាក្យថាអត់គ្រាន់តែនាងប្រសូតភ្លាមណាមានទេវតានាំទឹកដោះស្រស់យកមកដាក់ជុំវិញខ្លួនណាទឹកដោះស្រស់ណាធម្មតាកើតភ្លាមម្ដាយពេលខ្លះម្ដាយខ្លះតោះមិនមានទឹកដោះទេមែនទេញោមណាអីអាត្មាមិនធ្លាប់បកើតទេក៏ដឹងអញ្ចឹងណាតោះពេលខ្លះមិនមានទឹកដោះណាប៉ុន្តែនាងអត់ស្គាល់ពាក្យថាខ្វះគ្រាន់តែកើតក្នុងថ្ងៃហ្នឹងទេវតានាំនៅទឹកដោះស្រស់មកដាក់នៅក្បែរខ្លួនហើយស្រេចណាធំឡើងដឹងក្តីទៅណាមកណាមិនដែលស្គាល់ពាក្យថាអត់ទេទោះបីជាគ្រាន់តែនឹកឃ្លានមានអ្វីមកក្បែរខ្លួនភ្លាមណានឹកឃ្លានមានរបស់មកក្បែរខ្លួនភ្លាមនេះនិយាយកាត់ប៉ុណ្ណឹងចុះគ្រាន់តែបាយក្តាំងមួយដុំអាចដូរសម្បត្តិសួរបានមិនធម្មតាទេណាញោមណាយាយបាយក្តាំងមួយដុំដូរសម្បត្តិសួរបានណាញោមណាចឹងយាយណាចង់បានសម្បត្តិទេវលោកខ្លះសុំលើកដៃមកលើកដៃអ្នកចង់បានសម្បត្តិសួរអូចង់បានគ្រប់គ្នាចឹងបើចង់បានសម្បត្តិសួរស្អែកឡើងដាំបាយមួយឆ្នាំងដួសអាតុនតុនល្អល្អហូបគ្នាយើងឲ្យអស់យកតែបាយក្តាំងប្រគេនលោកចៅទេការវត្តយើងនេះណាវាមិនមែនអញ្ចឹងទេណាគ្រាន់តែទីហោថាបើវាអត់ដូចនាងទុរគតតិតាដោយហើយទៅតែបាយក្តាំងមួយដុំក៏អាចដូរសម្បត្តិសួរបានដែរប៉ិនញោមស្ដាប់ឲ្យតន់នាងដាក់បាយក្តាំងមែនណារបស់នឹងវាអន់ថើយមែនប៉ុន្តែក្នុងខ្លួនរបស់នាងវាស្អីណាវាស្អាតសស្អាតអ្នកខ្លះមានអដ្ឋបរិខាល្អណាមានលុយច្រើនណាមានគ្រឿងអដ្ឋបរិខាថ្លៃថ្លៃណាចំណាយធ្វើបុណ្យអស់10 20ម៉ឺនណាប៉ុន្តែមិនសូវបានបុណ្យដូចអ្នកយោបាយមកស្រាក់ទៅវត្តទេជឿទេអាត្មាជឿអញ្ចឹងណាគាត់បង្កើតបុណ្យតែគាត់អត់ចេះយកបុណ្យពេលខ្លះចំណាយក្នុងកម្មវិធីបុណ្យអស់ចិត្ត10ម៉ឺនគ្រាន់តែមកហូបកំងសម្រាប់ភ្ញៀវអស់3 4ម៉ឺនណាលខោនផងធំបាសផងអកកដងផងណាចំណាយច្រើនក្នុងកម្មវិធីបុណ្យណាហើយបង្កើតតែបុណ្យធំណាដល់ពេលអាចារ្យហៅមកគោរពបទនមស្ការបានមួយបាត់មួយបានមួយបាត់មួយណាមកសុំសិលអត់មកវេចង្ហាន់លោកអត់មករាប់បាបអត់គិតតែពីរឿងភ្ញៀវហើយបើមកអង្គុយមុខលោកនេះអង្គុយតែរូបមែនប៉ុន្តែភ្នែកកលេបក្លាប់លេបឡាប់លេចកើតលេចកើតនោះមើលទៅតែភ្ញៀវនោះណាណាតាមស្រួលហ្នឹងវាមិនតាន់ដល់ពេលលើកដៃសាពះផងលើកដៃសាពះឯងនេះខំញឹមដាក់ថ្ងៃមួយនោះខំប្រឹងញឹមដាក់ម្ចាស់ប៉ុនមិនមែនញឹមដាក់យើងឯនេះណាគាត់ញឹមដាក់ភ្ញៀវគាត់ឯនោះហើយយើងខំប្រឹងញឹមដាក់គាត់ដែរណាកាយគាត់នៅហ្នឹងប៉ុន្តែចិត្តគាត់មិននៅឯហ្នឹងឯដែរហើយបើចិត្តមិនជ្រះថ្លាដូច្នេះបុណ្យកុសលក៏មិនចម្រើនបានច្រើនដែរបានក្នុងខណៈដែលធ្វើមិនមែនថាមិនបានទេបានក្នុងខណៈដែលធ្វើតែបុណ្យកុសលហ្នឹងវាមិនចម្រើនបានច្រើនណាឧទាហរណ៍ទៅដូចជាញោមយកគ្រាប់ពូជយកទៅបដោះនៅលើដីទោះបីជាគ្រាប់ពូជហ្នឹងវាស្អុយអស់ពាក់កដាលក៏ដោយណាប៉ិនបើគ្រាប់ហ្នឹងវាដល់ដីហើយវាត្រូវតែទទួលបានផលមែនទេញោមណាយ៉ាងណាបុណ្យដែលយើងធ្វើទៅហើយទោះបីជាយើងស្មោះខ្លះមិនស្មោះខ្លះជ្រះថ្លាខ្លះមិនជ្រះថ្លាខ្លះគោរពខ្លះមិនគោរពខ្លះក៏គង់តែបានផលខ្លះដែរគ្រាន់តែថាវាតិចវាមិនបានច្រើនមែនទេណាអញ្ចឹងបើចង់ឲ្យបានច្រើនបើតើយើងគោរពដោយសេចក្តីត្រង់ស្មោះនឹងបានបុណ្យកុសលនឹងវាចម្រើនបានច្រើនណាវាចម្រើនបានច្រើនហ្នឹងហើយខំប្រឹងបំពេញសេចក្តីល្អចម្រើនសេចក្តីល្អរឿយរឿយក្នុងខណ្ឌសន្តាននេះគ្មានអ្វីពិសេសជាងបុណ្យនឹងទៀតទេញោមម៉ែក៏បុណ្យនេះឲ្យសុខបុណ្យនេះឲ្យចម្រើនគ្រប់ខណៈចិត្តណាពេលណាដែលយើងនឹកសេចក្តីល្អគឺសុខកើតឡើងពេលនឹងព្រាមណាញោមមានដៃចំណាំអញ្ចឹងណាពេលណាដែលយើងនឹកសេចក្តីល្អឧទាហរណ៍ថាសម្រាននឹកឃើញដូចសบายចិត្តបានហែកឋិនទៅវត្តកវត្តខថ្ងៃហែកឋិននឹងវែកពីសบายអូសบายគិតទៅណាណាឬក៏ហែផ្កាទៅនេះទៅនោះឬក៏នឹកឃើញថាបានធ្វើបុណ្យចម្រើនបជនជូនអ្នកម្ដាយស្រោចទឹកឲ្យគាត់គិតទៅម៉ែសบายចិត្តឲ្យញឹមរហូតបងគ្រាន់តែនឹកឃើញបុណ្យហ្នឹងគឺសบายចិត្តខ្លួនឯងនេះមែនទេគាត់ទេហ្នឹងហើយប៉ុណ្ណឹងចុះសូមបានបុណ្យបានសល់តាមបច្ច័យជ្រះថ្លារៀងរៀងខ្លួនអាចារ្យអនុមោទនា10 20សារលោកព្រមចប់សោះសូមអនុមោទនាចាកកូនចាកប្រពន្ធចាកស្វាមីចាកភរិយាចាកផ្ទះសម្បែងចាកធនធានទ្រព្យសម្បត្តិយកសក្តាននីតិដែលយើងធ្លាប់មានដូចគ្នាសេចក្តីទុកថ្ងៃនេះដូចគ្នាទាំងអស់ញាតិញោមអ្នកណាក៏ជួបនៅសេចក្តីទុកនេះគ្រាន់តែយូរនឹងឆាប់វែងនឹងខ្លីមុននឹងក្រោយអាស្រ័យលើឧបនិស្ស័យបុណ្យកុសលដែលខ្លួនបានសន្សំបានសាងមកគ្រាន់តែយូរនឹងឆាប់វែងនឹងខ្លីប៉ុណ្ណោះ ខ្សែនៃជីវិតរបស់យើងប្រៀបហាក់បីដូចជារឿងល្ខោនឲ្យគេលេងឲ្យយើងមើលអញ្ចឹងញាតិញោមរឿងល្ខោនរឿងកុនដែលគេលេងឲ្យយើងមើលយើងមើលហើយយើងចេះពិចារណាដូចជាក្រសែនៃជីវិតរបស់យើងអញ្ចឹងមិនបានជាដោយគុណភក្តីបញ្ជាក់ថាដូចក្រសែនៃជីវិតរបស់យើងញាតិញោមពិចារណាចុះរឿងកុនឬរឿងល្ខោនដែលគេលេងឲ្យយើងមើលមួយរឿងក្នុងក្រសែនៃរឿងនោះពីដើមរឿងមានការជួបជុំមានការសបាយក្អាកក្អាយរីករាយមានការជួបជុំមានការសបាយសើចជួបជុំញាតិជួបជុំមិត្តមានកូនមានចៅមានស្វាមីមានភរិយាមានយសសក្តនៈតួនាទីដោយប្រការៈផ្សេងផ្សេងចុងក្រោយនឹងបញ្ចប់នៅក្រសែនៃរឿងនោះវិញយ៉ាងណាមិញជីវិតរបស់យើងគ្រប់គ្នាដូចគ្នាអញ្ចឹងញាតិញោមពីដើមមានការជួបជុំមានស្វាមីមានភរិយាមានកូនមានចៅមានយសសក្តនៈតួនាទីមានមុខមាត់មានទ្រព្យសម្បត្តិមានប្តីមានប្រពន្ធមានកូនមានចៅចង់បញ្ចប់និងបញ្ចប់នៅក្រសែនៃជីវិតនោះវិញមានសើចមានយំជាធម្មតាត្រង់ចំណុចនេះហើយដែលព្រះសម្មាសម្ពុទ្ធជាអគ្គមគ្គទេសលើលោកព្រះយោគាវិចរទាំងឡាយអគ្គសាវករបស់ព្រះអង្គដូចជាបកណាលោកម្ចាស់គ្រប់ព្រះអង្គដូចជាអាត្មាប្រគុណម្ចាស់គ្រប់វត្តហេតុអីបានលោកសុកចិត្តមកបួសញាតិញោមហេតុអីបានសុកចិត្តមកបួសអត់ប្រពន្ធអត់កូនអត់ទ្រព្យដោយហើយទៅតខោអាវជាប់ខ្លួនមកសម្រាប់អត់មានផងមែនមែនអេដាមអត់មានទេហេតុអីបានសុកចិត្តលះអស់ទាំងហ្នឹងការសបាយការក្អាយរីករាយក៏មិនសុកចិត្តនៅបើនៅជាកុហកចង់ចូលទៀមកាហ្វេចូលបានទេបងចូលបានចង់ទៅមើលវាយបុកមើលបានទេបានចង់ទៅក្លឹបទៅបានទេបានចង់រាំចង់ច្រៀងតង់ទៅមើលដូរតន្ត្រីបានមានប្រពន្ធមានកូនមានភរិយាមានផ្ទះសម្បែងស្រែចម្ការច្បារដំណាំមានកូនចៅប្រុសស្រីមានគោក្របីដំរីសេះមាន់ទាផ្ទះស្រែចម្ការច្បារដំណាំមានយសសក្តនៈតួនាទីសបាយកាកាយរីករាយក្នុងសង្គមមនុស្សដូចគេចុះហេតុអីបានលោកសុកចិត្តទៅអត់សុកចិត្តផ្ដាច់ពីភាពសបាយទាំងអស់ហ្នឹងថាមកពីឃើញថាមកពីសបាយហ្នឹងហើយបានវាមានទុកថ្ងៃហ្នឹងមែនមែនញោមយើងអស់ពីសបាយគឺកើតទុកមិនបានថាកើតទុកដោយកូនចៅថ្ងៃនេះណាតាំងឯអាដាមលោកជំទាវតាំងកូនចៅរបស់គាត់ទាំងអស់សិតតែកើតទុកអ្នកណាមិនកើតទុកបែកបាក់ព្រាត់ប្រាស់ម្ដាយខ្ញុំត្រូវតែកើតទុកបែកបាក់ព្រាត់ប្រាស់ឪពុកខ្ញុំត្រូវតែកើតទុកបែកបាក់ព្រាត់ប្រាស់កូនខ្ញុំត្រូវតែកើតទុកបែកបាក់ព្រាត់ប្រាស់ចៅខ្ញុំត្រូវតែកើតទុកបែកបាក់ព្រាត់ប្រាស់ញាតិបែកបាក់ព្រាត់ប្រាស់មិត្តខ្ញុំត្រូវតែកើតទុកគ្រាន់តែទុកតូចនិងទុកធំអាស្រ័យពេលដែលគាត់នៅរស់មានប្រស្រ័យតាក់ទងជាមួយយើងប៉ុណ្ណាមានភាពស្និទ្ធស្នាលជាមួយយើងប៉ុណ្ណាប៉ុន្តែត្រូវតែកើតទុកសួរថាឫសគល់ហេតុអីបានជាយើងត្រូវកើតទុកដើមហេតុធំបំផុតមកពីស្រឡាញ់បើអត់ស្រឡាញ់ម្លេះសំអត់កើតទុកមែនមែនបងមកយើងរកឫសគល់បើយើងអត់ស្រឡាញ់គាត់យើងអត់កើតទុកទេកូនចៅទាំងអស់ដូចគ្នាបើយើងមិនស្រឡាញ់លោកឪពុកបើយើងមិនស្រឡាញ់ជីតាយើងអត់កើតទុកទេយើងអត់យំសោកសឹកសួលអួលអាក់ស្ដាយសំណោះអឡោះឡៃគាត់ទេដើមហេតុដែលនាំមកយំដើមហេតុដែលនាំមកស្ដាយគឺមកពីសេចក្តីស្រឡាញ់ព្រះលោកសំដែងតពេយតោជាតោសោកោពេយតោជាតោប្រយ៉ាងណដ្ឋិសោកោកតោប្រយ៉ាងសោកសឹកសួលអួលអាក់កើតមកពីសេចក្តីស្រឡាញ់ភាពភ័យខ្លាចក៏កើតមកពីសេចក្តីស្រឡាញ់ប្រសិនបើមនុស្សលះបង់សេចក្តីស្រឡាញ់សោកក៏មិនមានទុក្ខក៏មិនមានភ័យក៏មិនមានចំពោះបុគ្គលនោះដូច្នេះលោកទៅបួសបួសដើម្បីលះកាត់លែងចង់មានការជួបជុំក្លែងបន្លំជួបជុំក្លែងបន្លំដូចយើងរាល់ថ្ងៃចឹងញាតិញោមគ្រាន់តែខ្ចីគេមកតាខ្ចីគេយកមកប្រើខ្លួនយើងក៏ខ្ចីគេមិនរបស់យើងទេញាតិញោមចាណាចុះញាតិញោមប្រកាន់ទទួលខ្លួនទាំងមូលរបស់ខ្ញុំកណាថ្មិញថ្មិញខ្ញុំកណាសក់សក់ខ្ញុំកណាស្បែកស្បែកខ្ញុំកណាអ្វីទាំងមូលជារបស់ខ្ញុំកណាកូនកូនខ្ញុំកណាផ្ទះផ្ទះខ្ញុំកណាទ្រព្យទ្រព្យខ្ញុំកណាសាធុប្របីហើយឥឡូវនេះនៅជារបស់ញោមប៉ិនដូចជាលោកតាឯកភោគអាចប្រកាន់របស់អស់ទាំងនឹងជារបស់គាត់បានទៀតទេអត់ទេញាតិញោមហើយពិចារណាចុះបើថ្មិញថ្មិញរបស់ញោមបើសក់សក់របស់ញោមញោមអាចខាត់បានតណែវើយសក់ឯងកុំស្កូវណាសក់ហើយថ្មិញថ្មិញកំបាក់ណាថ្មិញបើរបស់យើងយើងខាត់បានមែនមែនឯដងប៉ិនមកពីហេតុអីបានយើងខាត់មិនបានប្រាប់ថាមិនឲ្យស្កូវវាស្កូវប្រាប់ថាមិនឲ្យបាក់វាបាក់អាស្បែកឯងស្រឡាញ់ចង់ងាប់មួយថ្ងៃមួយថ្ងៃចូលទៅកន្លែង make up ខាត់ផងលាងផងដោះផងខំប្រឹងថែរក្សាវាវាទៅជាស្វិតជ្រីវជ្រួញ3 400ផ្នត់ចង់យកលេពីអាមេរិកកាំងក៏លាបលែងឡើងដែរប្រហែលយាយយាយម៉ែម៉ែកមុកមែនមែនយកលាបលែងឡើងឥឡូវនេះហេតុអីអាហ្នឹងមកពីមែនជារបស់យើងជារបស់ដែលយើងខ្ចីគេយកមកប្រើដល់ពេលណាដែលគេត្រូវយកទៅវិញទៅវិញ ត្រង់ចំណុចនេះអាត្មាលើកឡើងខាងដើមមកត្រួសត្រាសចង់ឲ្យញាតិញោមពិចារណាត្រេះរិះសង្វេគតក់ស្លុតរន្ធត់ក្នុងសង្ខារហើយកុំឲ្យមានសេចក្តីទុក្ខអាឡោះអាល័យខ្លាំងពេកឲ្យកាត់សេចក្តីទុក្ខខ្លះថានេះជាសភាវៈពិតព្រោះនេះជាសភាវៈពិតគ្រួសារយើងក៏តែមានគ្រួសារគេក៏តែមានប៉ុន្តែកូនចៅថ្ងៃនេះឪពុកស្លាប់3ថ្ងៃហើយដូចជាមិនសូវឃើញសោកសៅអីទេពីព្រោះថា3ថ្ងៃហើយពេលដែលតឹមស្លាប់ភ្លាមភ្លាមស្ដាយណាស់សំណោះអាឡោះអាល័យណាស់នឹកឃើញកាលគ្រាដើមការដែលលោកឪពុករបស់ខ្ញុំនៅមានបច្ចុប្បន្នការដែលជីតារបស់ខ្ញុំនៅមានបច្ចុប្បន្នលោកឪពុកនិងអ្នកម្ដាយខំប្រឹងកាន់ដៃគ្នារកស៊ីលីសៃរែកពុនសន្សំលុយកាក់ប្រាក់កាសទោះបីជាដើរធ្វើទាសកម្មករធ្វើខ្ញុំគេកជេគេស្រីកថាកនិនទាយ៉ាងណាខំប្រឹងសន្សំលុយកាក់ប្រាក់កាសមកកាក់មួយសេនយកមកចិញ្ចឹមកូនបីបាច់ថែរក្សាកូន6 7នាក់ឲ្យកូនបានរស់ធំមុខមាត់យកស័កមានយកសក្តនៈតួនាទីពោះមុខពោះមាត់ក្នុងសង្គមដូចសម័យថ្ងៃបច្ចុប្បន្ននេះប្រសិនបើគ្មានលោកឪពុកឯកភុកប្រសិនឯកភោគប្រសិនបើគ្មានជីតាឯកភោគប្រសិនបើគ្មានអ្នកម្ដាយប្រសិនបើគ្មានជីដូនម្លេះសំក៏គ្មានរូបយើងគ្រប់គ្នាបើសិនជាលោកឪពុកមិនខំបើសិនជាជីតាមិនខំបើសិនជាលោកឪពុកមិនទូមានព្រានបដៅឲ្យដើរល្អប្រសិនបើជីតាមិនព្រានព្រានព្រីទូមានព្រានបដៅឲ្យដើរផ្លូវល្អប្រសិនបើម្ដាយមិនប្រកបដោយធម៌ប្រសិនបើកូនមិនប្រកបដោយធម៌ប្រសិនបើម្ដាយមិនចិញ្ចឹមទំនុកបំរុងបីបាច់ថែរក្សាប្រសិនបើលោកឪពុកមិនចិញ្ចឹមទំនុកបំរុងបីបាច់ថែរក្សាម្លេះសំយើងគ្រប់គ្នាអត់បានរស់មានមុខមាត់ធំធាត់ដោយសម័យថ្ងៃបច្ចុប្បន្ននេះទេច្បាស់ជាលើកដៃសុំអ្នកដតីដូចនៅក្នុងព្រំពេញឬក៏នៅតាមខេត្តនានាញាតិញោមធ្លាប់ឃើញអញ្ចឹងមែនមែនញោមនឹងបើលោកបង្កើតលោកយើងហើយលោកអត់មានព្រមវិហារធម៌លោកអត់ចិញ្ចឹមយើងលោកអត់ថែរក្សាយើងលោកមិនមែនជាឪពុកល្អលោកមិនមែនជាម្ដាយល្អម្លេះសំយើងដើរលើកដៃសុំគេដូចនៅពេញនៅតាមខេត្តរាល់ថ្ងៃញាតិញោមឃើញស្រាប់ដូច្នេះត្រង់ចំណុចទាំងអស់នេះដែលយើងជាកូនចៅប្រុសស្រីនឹកគាត់បែកឃ្លាតភ្លាមភ្លាមស្ដាយស្រណោះអាឡោះអាល័យនឹកឃើញក្រាលគ្រាដើមគ្រប់សពបែបយ៉ាងនៅជាមួយជីដូននៅជាមួយជីតានៅជាមួយលោកឪពុកនឹកឃើញគ្រាលំបាកតោកយ៉ាកវេទនាដែលលោកឪពុករបស់ខ្ញុំខំខំណាស់ដើម្បីកូនចៅប្រុសស្រីរហូតដល់ថ្ងៃស្លាប់អ្នកខ្លះម្ដាយឪពុកខ្លះតាំងពីគាត់មានកូនរហូតទល់គ្នានឹងគាត់ដាច់ខ្យល់ស្លាប់វិញគាត់មិនដែលបានភាពញញឹមស្រស់ស្រាយម្ដងណាទេហើយក៏មិនដែលបានភាពសើចក្អាកក្អាយរីករាយជាមួយកូនម្ដងណាដែរមានតែទឹកភ្នែកមានតែញើសមានតែឈាមខំប្រឹងរកស៊ីលីសៃរែកពុនព្រលឹមចេញប្រឡប់ចូលទាំងឈឺរគាក្តៅរងាធ្វើជាទាសកម្មករគេដើម្បីកូនចៅប្រុសស្រីត្រង់ចំណុចនេះដែលយើងជាកូនចៅប្រុសស្រីត្រូវតែគិតគិតហើយពិចារណាថាឥឡូវនេះគឺជាគ្រាមួយជាពេលមួយជាខណៈមួយដែលហួសហើយប៉ុន្តែក្នុងពុទ្ធសាសនាយើងហួសក្នុងការមានបាយទឹកនំចំណីត្រីសាច់លុយកាក់ប្រាក់កាសជូនគាត់មិនបានក៏ពិតមែនប៉ុន្តែព្រះពុទ្ធសាសនាមានការបំពេញបុណ្យសន្សំកុសលឧទ្ទិសជូនទៅលោកមានតែបុណ្យកុសលតែមួយមុខគត់ពេលនេះគឺមិនអាចធ្វើអ្វីក្រៅអំពីធ្វើបុណ្យផ្ញើទានតាមរយៈលោកអ្នកដែលមានសិលដូចនាវេលាឱកាសគ្រានេះទេអត់អាចធ្វើវិធីសាស្ត្រអ្វីផ្សេងក្រៅពីនេះដល់ទេឯកឧត្តមលោកជំទាវចង់សែនក៏មិនដល់ដាក់នៅនឹងភ្នោគាត់ក៏មិនដល់យកបាយដាក់ដល់ធាតក៏មិនដល់អត់អាចទទួលបានអត់អាចដឹងឮបានទេក្រៅអំពីការធ្វើបុណ្យសន្សំកុសលដូច្នេះកូនចៅប្រុសស្រីទាំងអស់ត្រូវគិតពិចារណាសារឡើងវិញថាឥឡូវនេះខ្ញុំនឹកគុណលោកឪពុកខ្ញុំស្រណោះលោកឪពុកខ្ញុំស្ដាយលោកឪពុកមិនមែនស្ដាយលោកអង្គុយយំទេហើយក៏មិនមែនស្ដាយលោកអង្គុយអោបធាតដែរក៏មិនមែនស្ដាយលោកអង្គុយអោបរូបថតដែរតោះនេះញោមអត់ឲ្យស្ដាយអញ្ចឹងទេព្រះលោកអត់ឲ្យស្ដាយអញ្ចឹងទេព្រះលោកសម្ដែងថាហិរញ្ញេនកយាកយ៉ាងអ៊ីតោតិននេនយាបេនបេតាកាលកតាកហឹងយំក្តីសោក្តីខ្សឹកខ្សួលអួលអាក់ដោយប្រការៈណាមួយគឺជាការអត់ផលទៅទេហិរញ្ញេនកយាកយ៉ាងអ៊ីតោតិននេនយាបេនបេតាកាលកតាតហឹងកាលបើលោកស្លាប់បាត់បង់ជីវិតទៅហើយការយំសោកខ្សឹកខ្សួលអួលអាក់ជាការអត់ផលទៅទេព្រះលោកសម្ដែងតែអញ្ចឹងណាមិនមែនតែគុណភក្តីសម្ដែងទេខ្លួនឯងទេព្រះលោកថាអញ្ចឹងប៉ិនកូនខ្លះអញ្ចឹងញាតិញោមអាត្មាធ្លាប់ឃើញពីព្រោះដល់ធ្លាប់ដើរជួបប៉ុនច្រើនមកហើយញាតិញោមប៉ុនយើងមិនអីទេប៉ិនកាលបូជាសពមិនដឹងចឹងដែរអត់ចឹងធ្លាប់ជួបប៉ុនខ្លះញាតិញោមពេលដែលទៅសម្ដែងធម៌ប៉ុនសពអញ្ចឹងតាមដែលដំណឹងមកអ្នកចិត្តខាងគេប្រាប់ថាណែព្រះអង្គព្រះអង្គឡើងសម្ដែងធម៌ទេសនាមិនបាច់សម្ដែងអីទេប៉ុនសពហ្នឹងគឺព្រះអង្គសម្ដែងពីគុណនិងទោសឲ្យកូនហ្នឹងវាដឹងគុណដឹងទោសដឹងល្អដឹងអាក្រក់ដឹងសដឹងខ្មៅដឹងម៉ែដឹងឪដឹងវត្តដឹងវាដឹងចាស់ដឹងទុំដឹងប៉ុនដឹងបាបចឹងដែលគុណសម្ដែងតែពីគុណនិងទោសឲ្យកូនចៅប្រុសស្រីទាំងអស់បានដឹងពីព្រោះណែនាងមួយបងគេនោះខ្លាំងណាស់នាងហ្នឹងហើយមីពៅនោះក៏ខ្លាំងដែរនៅជាមួយគាត់មិនដែលលើកបាយយកទៅជូនគាត់បានមួយចានទេហើយសម្ដីអាក្រក់ជូរជាតិអ្នកគេប្រាប់អាត្មាថាអញ្ចឹងមានប៉ុនខ្លះ ទៅដល់បនសពអញ្ចឹងគេប្រាប់អញ្ចឹងដេចគុណសំដែងតែពីគុណនឹងទោសឲ្យកូននឹងវាដឹងប៉ុន្តែអាអ្នកដែលមិនដឹងគុណដែលគេមកខ្សឹបប្រាប់អាត្មាហ្នឹងណាពេលហែសពទៅកាន់ទីបូជាជាយំខ្លាំងជាងគេអាគេអ្នកដឹងគុណទៅទៀតអាកូនដែលគេល្អកូនដែលគេយកបាយទឹកនំចំណីត្រីសាច់គុកអាចច្បាច់នោមថែរក្សាគាត់ការដែលគាត់នៅរស់គេមិនសូវយំប្រមាណទេព្រោះគេយល់តែយំធ្វើអីបើគាត់ស្លាប់ទៅហើយយំក៏គាត់មិនរស់ឡើងវិញយំក៏គាត់អត់ដឹងយំក៏គាត់អត់ឮការយំយំចោះអ្នកណាមិនយំឪពុកស្លាប់អ្នកណាមិនយំម្ដាយស្លាប់ប្រហែលដូចគុណភក្តីក៏នៅតែស្ដាយដូចញាតិញោមកាលញោមស្រីស្លាប់ក៏នៅតែយំដូចញាតិញោមប៉ុន្តែគិតស្រក់ទឹកភ្នែកដូចគ្នាប៉ុន្តែយើងគិតសារដើមព្រះលោកសំដែងតែយំសោកសឹកសួលអត់បានផលប៉ុន្តែអ្នកយំខ្លាំងជាងគេវាច្រើនណាអ្នកខូចជាងគេមិនបានអាត្មាថាអញ្ចឹងមានប៉ះពាល់ប្អូនណាបងណាគេយំខ្លាំងថ្ងៃសពលោកឪពុកខឹងអាត្មាអត់ទេអាត្មាលើកឧទាហរណ៍ឯណានោះទេណាកុំខឹងលោកមកលើកឧទាហរណ៍កាលណានោះទេយំខ្លាំងជាងគេញាតិញោមគេមកប្រាប់ខ្សឹបអាត្មាថាអញ្ចឹងអ្នកដែលខូចជាងគេនោះយំខ្លាំងជាងគេអោបមកឈូសសពឪនឹងគេហែទៅនឹងថាអោបយំមួយយំយំមួយយំគេចាប់ទាញយ៉ាងម៉េចកុំឈ្នះឪអើយឪយកខ្ញុំទៅផងឪហើយខ្ញុំមិនអាចរស់អត់ឪបានទេលោកឪពុកយកកូនទៅផងកូនអាចរស់អត់លោកឪពុកបានទេកូនមិនអាចរស់អត់ឪបានទេដល់ទៅកន្លែងបូជានោះយាយប្រាប់គេលើកអាចារ្យដេញឲ្យចេញទាញឲ្យចេញក៏មិនព្រមចេញអោបសពលោកឪពុកនឹងញាតិញោមអោបថើបអោបថើបនឹងខ្ញុំមិនអាចរស់នៅអត់ឪបានទេឲ្យគេដឹងថាកូនកតញ្ញូនោះណាញោមដល់យំខ្លាំងឲ្យឲ្យយកខ្ញុំទៅផងយកឲ្យយកខ្ញុំទៅផងអាចារ្យលើកមកពិឈូសពនឹងចេញហើយអីហើយអញ្ចឹងអាចារ្យក៏ទាញដៃទាញជើងដើម្បីតម្រង់វាឲ្យត្រង់អាលនឹងបូជាហ្នឹងដល់តែទាញទៅតសៃវាលើកវានេះទាញអាម៉េចញោមអាសពហ្នឹងទាញដៃតសៃញាតិញោមទាញតសៃគាត់ស្រាប់គាត់ទាញមកវារឹងកញ្ញងចឹងមកអោបអានាងនឹងជាប់ដល់អោបជាប់ទៅស្រាប់តែភ័យញោមឲ្យជួយខ្ញុំផងជួយខ្ញុំផងជួយខ្ញុំផងខ្ញុំអត់តាន់ទៅទេកូនខ្ញុំនៅពីរនាក់បានណាមើលចេះភ័យដែរតាញាតិញោមតសៃវាទាញញាតិញោមចឹងបងប្អូនអ្នកខ្លាចខ្មោចប្រយ័ត្នណាស់ណាតអោបអោបទាញលិចទាញកើតវាតសៃហ្នឹងវាអាចរើវាអាចទាញកងេងកងងមកអោបជាប់មកដល់អោបជាប់ទាញអត់រួចរើអត់រួចស្រាប់តែជួយខ្ញុំផងកូនខ្ញុំនៅ3 4នាក់អាណាទៅមើលឲ្យហើយកុំអាចយកខ្ញុំទៅចង់កាលពីឪមិនទាន់តសៃទាញអោបជាប់ស្រែកទៅយកខ្ញុំទៅផងហើយដល់ទៅពេលបូជាដុតឆេះភ្លើងកំពុងតែឆេះអីរលោតចូលប៉ាន់លោតណាអាត្មាគ្មានឃើញលោតទៅកន្លែងអត់មនុស្សទេទៅអាកន្លែងណាមនុស្សច្រើនខ្លាចគេចាប់មិនទាន់ឆេះខ្ទេចវាខូចនោះណាញាតិញោមចឹងគិតកូនចៅថ្ងៃនេះដូចគ្នាដែរអ្វីដែលល្អគឺពេលនេះម៉ោងនេះគណៈនេះវេលានេះឱកាសនេះតទៅមានតែការធ្វើបុណ្យសន្សំកុសលឧទ្ទិសទៅលោកមួយគត់ទើបលោកអាចទទួលផលបានប៉ុន្តែអាត្មាបញ្ជាក់ខាងដើមថាសែនក៏ឥតផលថាយើងដាក់នៅក្នុងភ្នោគាត់ក៏ឥតផលដាក់នៅក្នុងចុងជើងគាត់ដាក់នៅក្បែរធានគាត់ក៏ឥតផលមិនមែនមានន័យសេចក្តីថាមិនឲ្យអាដាមលោកជំទាវសែនទេសែនចោះព្រោះនេះជាទំនៀមរបស់យើងពីបុរាណមកគ្រាន់អាត្មាចង់បញ្ជាក់ភាពពិតជាក់ស្ដែងថាវាមិនអាចទទួលផលបានប៉ុន្តែយើងមិនត្រូវផ្ដាច់ការសែននឹងទេយើងត្រូវតែសែនព្រោះវាជាទំនៀមទោះលោកទទួលក៏ដោយមិនទទួលក៏ដោយសែនចោះប៉ុន្តែលក្ខខណ្ឌនៃការសែនអាត្មាបញ្ជាក់កុំសែនដុតធូបហៅឲ្យគាត់មកហូបតាន់ទេអាដាមលោកទាវនេះអាដាមនៅកុំមុខកុំសែនឲ្យដុតធូបហៅឲ្យគាត់មកហូបសែនដុតធូបថាម៉េចអោលោកឪពុកអ្នកម្ដាយថ្ងៃនេះកូនចៅប្រុសស្រីទាំងអស់គ្នាបានអញ្ជើញចាស់ទុំនិមន្តព្រះសង្ឃមកជាអធិបតីខ្ញុំចៅប្រុសស្រីបាននាំបាយទឹកនំចំណីយកទៅប្រគេនព្រះសង្ឃហើយកូនចៅមិនអស់ចិត្តបានដាក់សែនលោកឪពុកអ្នកម្ដាយដើម្បីជាការរលឹកគុណនឹកគុណតោះនេះញោមដុតធូបដើម្បីជាការរលឹកគុណនឹកគុណលោកឪពុកអ្នកម្ដាយតែកុំដុតធូបហៅឲ្យគាត់មកហូបអាត្មាឃើញកូនចៅប្រុសស្រីភាកច្រើនអញ្ចឹងអត់យល់ហេតុតែគ្នាវាមិនយល់ដុតធូបអោប៉ាឲ្យប៉ាពុកឲ្យពុកម៉ែឲ្យម៉ែ